So today we are discussing about the practicum, an online practicum to simulate your work as a mentor. There are four main components in this practicum. Two directly about your mentoring skills. And in practice, it's mostly observation. Observation of pre-recorded lessons that can be short or long, in which you will simulate the activity from mostly during the month of May. And after that, there will be observation of online lessons. I mean, real lessons online, not just pre-recorded. And you will interact with real teachers who teach online. And you will have also two additional activities in order to sharpen your skills as teachers and as advisors. E-learning materials that you will have to produce. Basically, you will have to produce lessons on video. And you will have also to write articles, pedagogical articles, to advise teachers. So in practice, during this practicum, you will have this schedule that has already been shared with you. So no need to take notes, you already have it. So observations in the morning and other activities. E-learning, meaning that you will produce videos. You have time to write your articles and the practicum journal that I will explain later on. And you still have Thursday to work on your mini thesis. Okay. You will work in teams under the supervision of a faculty member. So 5 groups under the responsibility of Mr. Rihol, Somarak, Kim E, Sawit, and Manet. Again, you don't need to take notes since we have already shared that list with you. We have tried to make teams with mixed abilities, with both genders, and also with people who have different subject matters, so that you get familiar with a diverse working environment. It's important for your job next year because you will probably have to mentor teachers who have another subject matter than your own. If you are a mathematics teacher, maybe you will have to mentor all the science teachers in your school, and maybe sometimes teachers who are from social science. So I will not speak too long about the first activity, observation of pre-recorded video, because Dr. Somara will tell you more, give you more details. So basically, you will simulate the main activity of a mentor, which is classroom observation. You will watch a video that can be short or long. And after the observation, during which you will take notes, there will be a role-played conference with a scenario. So role-play conference, meaning that one of you will play the role of a mentor and the
another one will play the role of the mentee. Scenarios to make the activity a little bit more interesting and maybe a little bit more complicated. That will be communicated to you just before the activity. Dr. Somara will tell you more. For instance, the mentee cries, the mentee lies about some of his mistakes, and so on. We don't do these scenarios just for fun. We do these scenarios to prepare you for possible difficulties that you might face during your actual practice. The next activity, which will happen from June, it's live online observations. Okay, we have partnerships with various schools, can be NGS, can be other schools. We have, for instance, some private school as partners in order to give you a diverse experience so that you don't have only one context, but many different kind of schools. Remember that these observations are observations of real class, and the partnership should be mutually beneficial. You learn how to be a mentor, but you will also help the teachers in the school. So it's very important, and so you will have conferences with a real teacher. It's very important that your behavior is very professional. You should have a non-disruptive and non-threatening attitude. For instance, when you are invited in the virtual room for the lesson, you observe in silence. You don't interrupt the teacher. That's some of the basic mentoring skills that teacher Manat has already explained to you. You take notes and you discuss only privately with the teacher. During all these observation activities, you will have to write an observation journal. The observation journal is a brief description of the observation. Whatever lesson that you observe, you take notes. And at the end of the session or at the end of the day, you clarify your notes, you clean your notes, and you fill your journal. The instructors will tell you where to share your journal. You have a description of what you do. The observation, the post-conference, with some objectives for the mentees. You observe everything that is worth of interest. You write it down in your journal. Not only what mentee. Sorry, I made a mistake. It's not mentor, it's mentee. What the mentee can do well. Don't forget to see the positive aspects, and also what the mentee must improve, and all sorts of reflections on the fly that you have about pedagogy, about when you observe the classroom. It can be short or long depending on what you see, but try to take as many notes as possible. Basically, it should not be too long to do. Don't worry about the workload. You clarify your notes. So if you take good notes during the observation session, normally
it should not be difficult to write your journal at the end of the day. I strongly recommend you to do it every day. Don't wait to clarify your notes. Even if your supervisor tells you to send every week, for yourself, you clarify your notes every day when your memory is still fresh. Don't wait until you have forgotten everything and you don't even understand your notes. Some of you are very good at taking notes, and some of you can understand their notes only for a few hours. So be careful. Any questions so far? Stan, have you finished your presentation yet? As soon as you finish, I will ask a question. I have two other activities to explain. Maybe I will ask you later. Thank you. Please keep going on. I strongly recommend you to take notes. So if you have a question, write it during my presentation, because you will forget if not. Okay. Then you have two activities that consist in producing learning material. The first is e-learning. You have a video to produce. The video is a video of a lesson. You do a lesson on video in your own subject. If you are a math teacher, you do a lesson about math. The lesson doesn't need to be very long, 5 to 20 minutes. Why 5 to 20 minutes? Why not a 1 hour lesson? Because normally during a lesson, you don't speak alone for 1 hour. You have activities, you have exercises, you make your students do things. Normally, a good teacher should not give explanations for too long, because the attention span of a learner is limited. Okay. What I'm doing right now, explaining, doing a long presentation, is not optimal. But for a good online lesson, 5 to 20 minutes. On the national curriculum, okay, you pick up a lesson that you want in your curriculum. In Khmer, of course, and you can add all sorts of things to help the students understand. Could be charts, pictures. You can use a slideshow or not. You show your face at the beginning of the lesson, of course, and most of the time, because it's better and it's more interesting for the student. You can do an experiment. If you are a science teacher, you have a lot of freedom. So demonstrate your best practice in this video. Just for this activity, please look at the guidelines. You will have the details of the specifications. Okay, and take a look at the website of NGPRC for some examples to see what the other students have done last year. We have selected some good lessons for you to watch. So this is an approximative deadline for this activity. It's approximative. You have a lot of freedom to organize your work, but be careful. Don't delay too much. It's better to finish soon and have some time for yourself, or to finish your thesis, rather than procrastinate. 1 week to choose your topic with your supervisor.
your supervisor will ask you about your topics to make sure that everything is in order. Then you have to produce a storyboard. Oh, yes, I need to share an example with you. And prepare the material for doing the video, or recording the video. So the storyboard, basically, if you are not familiar with video producing, is what you want to record. Now, in the storyboard, you have the text that you want to say in front of the camera, and you write a description of the video with the visual effects that you want, with the things that you want to show on the video. Because recording is quite complicated. So before you record, you need to know what you want to do. And you need to revise your storyboard before you record the video. So you will ask your supervisor to give you feedback on your plan, on your storyboard, but also your peers, the other members of your team. Okay. For all the materials that you will produce, you will ask feedback from different people. So you share your storyboard, you exchange your storyboard with a classmate. He will give you feedback, and you will give feedback on his own. After that, so you will start recording probably around the 5th week, not before, because you need to be ready. Then on the video itself, you will receive feedback again. Ask people to help you improve it. And only then you can edit and finalize your video. Please write your questions if you have any. Next activity. This activity is new. They didn't have it last year. They had another activity, another writing activity instead. The objective of the articles, you have to write 2 articles, is to check your abilities to provide deep advice, well-organized advice to the teachers. So it's articles about pedagogy in a Q&A format, meaning that you have a question similar to the question that a teacher could ask you, and you just respond to that question. But you respond deeply, not just in 5 minutes, but you take time to give a proper, complete answer to the question. Okay. I said that you will have 2 articles to write. One article from a list that we have prepared for you. And that list is in the guidelines. So please read the guidelines to choose your topic. And one article on a question that you provide by yourself. So you can really choose what you want to talk about. The best articles will be published on NGPRC's website. So please do a good job. We want quality. It doesn't have to be very long, 2 or 3 pages in Khmer, but do it seriously.
basically, you have to respond to the concerns of the teacher. It's very important that you answer the question. Make sure that you are not off topic. Okay, but you can correct the assumptions of the teacher. For instance, imagine a question, a teacher who asks you, my students don't respect me. How can I make them fear me? The question is about how to make students fear the teacher. And obviously, it's a very bad practice to make your students fear you. It's not a good way to manage a classroom. But so you need to tell the teacher, oh, be careful. Your objective should not be to frighten your students, because they will not learn well if you frighten them. But you still need to answer the main concern that is behind this bad assumption. For instance, the teacher needs order in his classroom. He needs to have students who listen to him. So you need to provide solutions. Okay. Do you get it? So sometimes you might have to rephrase a little bit the question to answer it properly. I give you a few examples, but you will have more. You will find more in the guidelines. So a young student sleeps frequently in the classroom. He seems to have lost weight since the beginning of the school year. What should I do? Or my students frequently whisper behind my back. I feel that I'm losing my authority. How can I make them respect me? And you will see there are lots and lots of situations. It's very important that you really try to understand the situation. It's a case study. It seems like the internet is corrupted. Okay, maybe Stan lost connection. Okay, so just waiting for a while. Maybe Stan just trying to come back. Dr. Mara, since it's time for waiting, I just want to clarify. I just want to know about the deadline of many theses. So when should be the deadline of many theses? The last deadline. Can you clarify with this one? Yes, sir. Yes, because I just want to compare with the deadline of Practicum. I'm worried about time constraint because we have only Saturday afternoon to work on our many theses. I'm really worried about that. Okay, with the Lee Ho here. Lee Ho. បាទអរគុណអ្នកត្រាពិតណាស់យើងធ្វើវាជាមួយតែគ្នាជាមួយ practicum នឹងដែរតាម plan គឺគ្នាយើងត្រូវមាន mock defense ខែ8បន្ទាប់ពីយើងចប់ conference អញ្ចឹងយើងមានត្រូវមាន mock defense អញ្ចឹង paper របស់យើង must be
ready before mock defense ហ្នឹងមានថាយើងត្រូវទៅ say ទៅវិភាគទៅអីឲ្យហើយមុនពេលយើង mock defense ហ្នឹងដើម្បីយើងបានទៅឡើងការពារសាកល្បងប៉ុន្តែ sorry Stan, I'm just interrupt a little bit about the mini thesis. Since the question is about the timeline of the mini thesis. អញ្ចឹងគ្នាយើងត្រូវប្រមូលទិន្នន័យទៅអីហ្នឹងនៅក្នុងចន្លោះពេលដែលយើងធ្វើ practicum ហ្នឹងដែរហើយវិភាគទិន្នន័យឲ្យមាន preliminary finding ដើម្បីធ្វើ mock defense ហ្នឹងដែរបន្ទាប់ពីចប់ពី mock defense ហ្នឹងយើងនៅតែបន្ត work លើ mini thesis របស់យើងតទៀតរហូតដល់ខែ11ព្រោះតាម plan គឺយើងនឹងធ្វើ final defense ក្នុងខែ12អញ្ចឹងខែ11គឺយើងត្រូវមាន final ដើម្បីយើងយកទៅការពារ final ដែរចា៎ហ្នឹងជា timeline របស់ mini thesis ចឹងជារួមមកគឺកំឡុងពេលដែលយើងធ្វើ practicum 2ខែជាង7 3ខែរហូតដល់ចុងខែ7ហ្នឹងគឺជាពេលដែលយើងត្រូវប្រមូលទិន្នន័យត្រូវវិភាគទិន្នន័យត្រូវទៅ say លើ mini thesis របស់យើងដែរបាទខ្លីប៉ុណ្ណឹងអរគុណ fully hold បាទបង hello fully មិញចតាគាត់ចង់និយាយថាដោយសារតែគាត់មើល schedule យើងទៅគាត់ថាគាត់មានពេលតែមួយថ្ងៃសម្រាប់ធ្វើ mini thesis អញ្ចឹងគាត់បារម្ភគាត់ concern ខ្លាចពេលវេលានឹងខ្លីសម្រាប់គាត់មានពេលតាមមួយអាទិត្យមួយថ្ងៃសម្រាប់ mini thesis មែនទេលោកគ្រូឥឡូវចាំឲ្យ stand គាត់ចប់សិនហើយចាំ clarify ចំណុចហ្នឹងក្រោយកុំឲ្យ interrupt គាត់ចាំខ្ញុំសួរបញ្ជាក់ភាសាទៀតគាត់អរគុណព្រោះខ្ញុំចង់ដឹងតែ deadline សិនទេខ្ញុំចង់ compare មើលសិនព្រោះខ្ញុំរត់ deadline អត់ទាន់ច្បាស់ deadline អត់អីលោកគ្រូ stand គាត់ continue សិនចាំទៅចែកគាត់អរគុណ Hey Stan, please continue. Yep. So I was talking about the articles that you have to write, the articles on pedagogical issues. As I said, they have to be clear and concise. Practical, we want advice that can be used in the classroom, not big theories about education that will not help a teacher, but really, really practical. Respect the context. In most of the questions, there are some information about the context. So it must be, you really must target the specific problem of the teachers. So maybe you will have to make a hypothesis about what's really happening in the classroom of the teacher. You verify your information. That's very important, especially if it can have legal implications. For instance, if a teacher tells you, do I have to go to that meeting with the school principal? You check it if it's legal or not. If the teacher wants to do something that might be problematic, like hitting a student, you must check the legal consequences of hitting the student and so on. And of course, it must be constructive in the sense that you write the article to help, okay? Not to judge or to diminish the value of the teacher. Constructive feedback. But you must be quite familiar with this idea by now. Here you have some deadlines. Again, it's indicative, but don't waste your time. Just one thing that is very important is that you write a draft before you write the final article. So you have a draft and you receive feedback
before you write the final article. Okay. All the material that we produce is peer-reviewed. It should be a standard practice for you when you prepare a document that is official. You make someone correct it, revise it for you. It can be even someone who is at the same level as you. Peer review means equal. Peer means equal. So a peer-reviewed article is an article that is revised by someone who is at the same level as you. Your classmates. Your classmates read your articles and give you feedback. Get used to that procedure because it will help you a lot in your career. You will avoid a lot of mistakes if you do that. So I'm finished with the explanations of the activities. So please write your questions before I explain the assessment system for the practicum. And it will be the last part of my presentation. So I need to explain the assessment system because it's a little bit different from what you are used to. The objective of this assessment is to check your readiness for the job. Make sure that you are ready to become a mentor. I know you should know that assessments depends on your objectives. You have different sort of assessments, summative, formative, and so on. And depending on the objective. In this case, the objective is to make sure that we can trust you with your new job. That's why it comes in the form of... Stan, sorry to interrupt you, but I think it's better to discuss about the procedure first before going to the assessment. So let them ask the question, clarify everything with the procedure. Okay, if you prefer, that's up to you. So first Q&A session before I explain the assessment. Yeah, please ask your questions. Don't be shy. គ្នាយើងមានអីចង់សួរបញ្ជាក់តើតើនៅរឿង procedure ពីរឿងមួយណាតើតើរឿង practicum តើតើនៅរឿង e-learning video តើតើនៅរឿង writing article អីហ្នឹងមកទៅចែកឥឡូវឲ្យហើយទៅព្រោះ assessment វារឿងមួយឡែកទៀតតែខ្ញុំគិតថាយើងទៅចែកលើរឿង procedure ឲ្យច្បាស់ទៅដល់ពេលយើង assessment វាស្រួលយល់ទេបើស្អីយើងអត់យល់ពី procedure ទៅចែករឿង assessment ក៏ពិបាកដែរតែអញ្ចឹងមានអីសួរ stand បញ្ជាក់ please ask the question. Yeah, Stan, from me. Yeah. So I just want you to, clarify. Actually, as you mentioned earlier, we have like peer review. So in this case, I would like you to clarify how to conduct such a peer review. Since we need to write 2 articles for our practicum journal. Yeah. Okay, I will go back to the beginning of my slides. So here you have the members of your group. So Netra, you're in group 2. You will send your draft to Dr. Somara, who is your supervisor, and he will give you some feedback. But not only Somara, you will maybe send your draft to PUTV and to SOPI. Okay? And they will give you some feedback too.
They will look at the specification of the exercise, of the activity. They will read carefully about the content, the organization, everything, even spelling, but not just spelling, also the content. And they will make some recommendation about what you should improve in your work. So it can be changed some, rephrase some sentences. It can be explain something that is difficult to understand, or check some information that are not good, or just false or doubtful. Okay. And you will receive, of course, the draft from the other member of your group. For instance, Tavi and Sonin will send you their draft. So you organize yourself to share what you have prepared and to improve your work. Okay. And of course, when you have the feedback, you write it again. You use the feedback to improve your work. Is that clear? Yeah, thank you, Stan. So, Stan, if I'm not wrong, the two Practicum journal is about classroom operation, classroom observation, right? Yeah. So, from your point of view, do you think that we could, finish the 2 article within around 3 or 4 hours, because we have like we need to have like a draft, and then we have like peer review. Of course, we have peer review. It's really good for us to review some part and add some more point, and then we also need to write the final drafts. Do you think we could finish it on time? Yes. Because we have only, because in the morning we have like observation, and then maybe we have some draft, and then maybe we need to look at a draft once again, and then we need to send to our peers, like our teammate, and then we need to have a final draft. So it seems to be short time. I think so. Do you think? So do you think so? You have first. You have time in the schedule. Yeah. So I just want you to clarify. Okay. Netra, can I interrupt you if I confuse? Stan, online observation is different from writing article. There are two different things. When you do observation, you need to write the article there. You can say the journal article, but no need for the peer review. Yeah. For the peer review, just for the writing 2 articles that you have almost 3 months to write that. Just to clarify, you have 2 articles in 3 months, which is not a lot, in fact, especially with that format of Q&A. Q&A articles will be can become your routine, in fact, in the near future. It's something that maybe you will, if you are interested in that kind of activity, eventually you will maybe do that kind of answer on a weekly basis, or maybe even more. If you have to interact in a forum, for instance, you will have to write answers to teachers on a very regular basis. But we want high quality for the articles. The Practicum journal, no, there is no peer review. It's just a journal. You take a track of what you have done, okay? And basically, you clarify your notes. When you take notes, you don't write complete sentences. Sometimes it's a little bit confusing. So at the end of each day, you just clean it
make real sentences, and normally that will be your journal. Okay, you write some short reflections. It will be shared with your supervisor, but it's only between you and your supervisor, the journal. Okay. So normally it's not a big burden. It's just to get used to keep tracks of everything you do. So thank you, Stan. So after the classroom observation, do you think we need to write such a, because during observation we might have observation field note. So in this case, do we need to submit the observation field note to the instructor, or you can? Other... That's pretty much it. But you cannot just send your field notes without checking them. Check your field notes before you send them, and that will be your journal. Okay, depending on the quality of your field notes. So in this case, which means that, for example, like on Monday, we have like classroom observation, and then we have field note, and then we need to write out the observation, and then we need to review it as a part. And at the end of the month, we will collect it, like put it into one, right? So at this the end is of the week. This consider as the journal, right? Yeah. At the end of the week, you will send your journal to your supervisor. Okay. And one more thing about classroom observation. I mean, we need to observe the teacher from like NGS, for example, like Monday morning. So how many classroom we need to observe? So how many classroom you will have to observe? Well, it depends, but normally it should not be a lot. Normally it's one observation for half a day. Because you have the observation that takes 1 hour, plus some discussion and and the conference with the mentee. So all in all, it takes it takes some time. But Dr. Somara will tell you more about that, about the details of the observation. Then is it acceptable to write the observation in English in the teacher teach in Khmer language? So is it acceptable to write in English? No, most of the time you will work in Khmer. You write observations for your mentees also. So really, I don't know why you want to work in English, since lessons will be in Khmer most of the time. Oh, except for the English subject, of course. If you observe an English teacher, yeah, you can communicate in English. That's not a problem. Normally. So then in this case, which means that if we observe the teacher of English, we need to write, like we need to observe and take note our observation field note in English. And if we like observe the Khmer teacher, we need to write in Khmer, right? What is more comfortable? But in general, you will discuss in Khmer with your colleagues, unless you know, even English teachers most of the times don't have a very high level in English, so it's probably easier for the mentee to discuss in Khmer. And just be practical. Just be practical with that. And one more thing, Stan, you know, like after the classroom observation, we mean that we have observed the classroom teacher. So after the classroom observation, do we need to meet like the classroom teacher in order to conduct the, you know, like mentoring cycle? Yeah, that's the point.
So in this case, after the classroom observation, we need to have like conference with the classroom teacher, right? As much as possible. Okay. So when? For just one thing, for the pre-recorded observation. Someone has to mute his microphone, please. I like children, but it's they are noisy. Okay, so what I was, yeah. Yeah, just for the pre-recorded observation, you just watch the video of a normal lesson and you simulate the conference. You will not discuss with the real teacher. But for the live online observation, yes, it will be with a real teacher. As much as possible, when you start the live observation, you might have to be a little bit more flexible with the schedule. Okay, because we need to adapt to the timetables of the school and not the opposite. So maybe some observation will be done in the afternoon instead of the morning, that kind of things. Your supervisor will inform you on time. Stan, could you please raise up one particular example of classroom observation so that it would be much more clearer and save time? An example. Well, for that part, I will let Dr. Somara give you more details about the activity. Yeah. Okay. Thank you. Please. Thank you from my side. Let us others ask you. Thank you. You asked a lot of questions. Please let the others. Yeah. Actually, I have some more questions, but I just want others to ask. You have already asked several questions. They were good, by the way, but let the other students ask their questions. Please, the others, do you have any question? I cannot see your face, so I cannot know who has some hesitation, some. Good morning, Stan. I have a question about e-learning. Yes. I haven't understood yet. I need your clarification. Can you go back to e-learning? Okay. So yeah, you said like choice of topic. What about homeroom teacher contents? I just want to focus on the content. So if I choose any contents, different contents from homeroom teacher, what about what happened when I choose like a choice of topic? Do you understand what I mean? For the choice of topic for e-learning. Yeah. Okay. So do I have to produce like a video, right, for e-learning? What about the content I focus on paralleled with the homeroom teacher? What about the different things from the homeroom teacher? So, well, here, oh yeah, I think I've skipped one. Yeah, I've skipped one slide, which means that it's a little bit more difficult to understand. Sorry. So very good question. So your e-learning video is about one lesson of the curriculum. So your subject, what is your subject again? English. So imagine that you have a lesson about, so an English lesson, it might be a lesson about vocabulary. You choose a lesson about vocabulary, whatever you want, or a lesson about grammar. Okay? So you will make a video to explain the grammar rules.
to students. Okay, you can use whatever system you want to explain. You can write on a whiteboard if you want. You can use a slideshow if you want. Up to you. You have a lot of possibilities. It should, I forgot to mention that with a video, you have additional material to help, exercises that you prepare for the students, and an assessment, a short assessment to make sure so that the students can check if they have understood your lesson. You use the tools that you have learned in the ICT class, Kahoot or whatever you want, to organize the exercises and the assessment online. Okay? Okay. Yes. Okay. One more. Okay. One more thing. So I'm curious about e-learning, like a video. So I have created for demonstrating homeroom teacher or their students. To teach to students. It's your teaching skills that you. It's not a tutorial about pedagogy. It's just a lesson that you do on video. Okay? So you just do a lesson about vocabulary or about grammar. Anyway, you have some examples on the website of NGPRC. I will share the link with you. Okay. So after this meeting, please take a look, watch some of the videos of last year. It will help you. Okay, thank you, Stan. You're welcome. And I will also share with you an example of storyboard. What about articles? So I think some of us suggest to have, English writing rather than in Khmer. How do you think? Oh, to write the article in Khmer. In Khmer, but not in English, right? If you write in English, that is okay for us to write in English. The thing is, be practical. The objective is to produce material that can be published and that can be used by the Cambodian teachers. One of the objectives of NGPRC is to increase the available pedagogical material in Cambodia. You can find a lot of books with case studies in English. You have lots and lots of forums in English in order where you can find advice from experienced teachers. But in Cambodia, you have very little resources. So our objective is to create the resources. Since it doesn't exist in Khmer, someone has to create it, right? Yeah. And that's why, in general, I encourage you to write in Khmer as much as possible. Yeah. Thank you. Remember, you don't write for me, you write for Cambodian teachers. Okay, yeah. Thank you. That's a good idea for sharing with other teachers in Cambodia. Any other question from the other students? Oh, I'm checking the chat. What kind of article we are going to write? Is it from the center or our own? Okay, there are two articles, as I said. One, for one article, you pick up a topic in the list that we have prepared. And for the other article,
you choose your own topic. You create your own topic. Okay, you have 2 articles. Is it okay, Chanti? Yes, as email cannot voice. Okay, oh yeah. So that's the answer to the question. 1 of each category. And teacher Lior has made a very good answer in writing, so that's fine. Hello, teacher. Yes, Kimsen? Okay, thank you. Teacher, I would like to get more clarification on the Q&A articles. I understood about the article that it will be given from the instructor of NGPRC, but the other one is about the article that we make it by our own. So in this case, do we need to create the scenario by ourselves and then try to respond it, right? Yes, you create a scenario, or you can just use a question that someone has asked to you. If you discuss with colleagues and you ask them, and they ask you a question, what should I do? Blah, blah, blah. It can be a real one also, or a scenario that you create by yourself. It doesn't really matter. Okay, teacher. So if you have no idea, just discuss with colleagues and they will come with a question for you. Okay, teacher. Thanks for your question. Thank you. Anything else? Yeah, one more question from me. So I'm curious about while mentoring. So how many mentees that we a mentor supervise? How many mentees are we a mentor work with? So during the practicum? Yes, during practicum. During the practicum, it will depend on the opportunities. So it will depend on the schools, the partner schools. But the idea is that you observe in groups, you are in teams to do the observation. And we'll try to give you as many experience as possible. We will organize it so that you can observe different teachers of different subjects and different levels, so that you have a good training for your future job. But I cannot give you an exact number. Okay, yeah, I see. Because it doesn't depend on us only. And also, I precise that you will have to mentor teachers from different schools, not just one. So you will have teachers, NGS teachers, but also teachers of other schools. It's important that you know different contexts. That's it. Are you satisfied with the answer? Okay. Anything else? Don't be shy. So this Yes. Don't be sorry, ask your question. yeah, I would like to clarify with the content with the topic that you say we need to choose 2 topics. What kind of the topic?
Oh, for the Q&A articles. Okay. So I already gave you some examples, but I will go through the guidelines. In the guidelines, you have a list of topics that have been written by the faculty members. So it's pretty much like the questions that teacher could ask in a forum. For instance, so you can take it, it's on page 9 of the guidelines. So I gave you the first two. The PLC leader is calling for the third meeting this month. I cannot see the purpose of those multiple meetings, and I have other things to do for my family. How can I avoid the meeting without getting into troubles? Okay, that's just an example. It can be on all the dimensions of the life of a teacher, the professional life of a teacher. In this case, you will have to check the legal obligations of a teacher before you answer. You have questions about classroom management. Question 4. Or questions about the relationship between students. Yeah. Excuse me. Yes. Please ask you. Okay. Okay. So most of these questions we need to choose two questions, right? Or all the questions we need to align in the topic. So you choose one question in the list, and you provide one question that you prepare yourself, as I've explained to you. Okay, thank you. This is the list. You take one from the list and one by yourself. Okay, so read the list carefully before. That will give you more ideas. Okay. Okay, thank you very much. Okay. You're welcome. Okay, Stan, we still have one more question in the chat from Sukunti. Okay, could I clarify, sir? In Practicum, I have class to teach and also observe the teacher too. Oh, yeah. So in the Practicum, it's a little bit complicated right now because of COVID. So for online classes, we don't make it an obligation to teach, to do a teaching demonstration. Normally, there will be one, but not this time. You will do just observation. Unless there is an opportunity, but it's not mandatory. That's it. So for the time being, just a classroom observation. And if we have an opportunity, maybe teaching demonstration as well. But I doubt it. It will be complicated. Maybe at some case, the teacher requests the mentor to teach. Yeah. So difficult for us to ignore that request. So maybe you need to teach at that case. If there is a request, yes, but it would be difficult to organize in an online setting, to do something more systematic with the online setting. So, yeah. Are you satisfied with the answer? Is that clear? Okay.
No more questions? Okay, just 5 seconds to ask a last question. Clear. Excuse me, Stan. Yes. May I clarify with this question, because my question is, do we mentoring on our skill? I mean, for me, English, so I have to mentoring on my mentee subject English, or what? Yeah, good question. As I said, in each team there will be there are mentors of different subjects, which means that you will mentor different teachers with different subjects and different levels, because we cannot be sure that you will mentor only one subject in your future career. So you need to be prepared to work with teachers of different subjects. Yes, that's okay for online practicum, but if we have a real class practicum, we may complicate with teaching demo if our mentee want us to show. Well, okay, teaching demo is in your subject. You don't do a demo in another subject, unless you feel very confident. But generally, you don't have to make a demonstration on another subject than your own. But you might have to do classroom observation for teachers of any subject, in fact. It's not that difficult. I have experience observing teachers of different subjects, even math, even Khmer. I was surprised at first because I don't speak Khmer at all, or just a few words. Yeah, 2 years ago, I went to Sisowat to observe many teachers, all the subjects, and I could see a lot of things just by observing the organization of the class, the reaction of the students, and I could inform the teacher, like, okay, you have this and this students who don't pay attention because they are bored. That's something I can see. Even if I don't understand the lesson, I can provide feedback on that. Or in collaborative learning, I can see if it works well or not. Okay, in this group, only one student is working. The others are just lazy, they are playing or whatever. You see, it doesn't matter what the content of the lesson is in some cases. So depending on your skill, you will give different sorts of feedback. But a mentor can be useful even in another subject. Okay? So during the practice, yeah. So during the practicum, you will have to see different teachers. Yeah. Excuse me, Stan. Yes. Yes, Mecca. Are you frozen? Connection? You clear about? Okay, if you have problems with your connection, please write your questions in the chat.
Hi, Stan. From me once again. What about Makara? Well, he can write this question. Yeah, you can write a question on the chat box. So I want to ask you about the first week of Practicum. Actually, we have like different scenario and also role play. So in this case, to work with like a real mentee or just like a role one play of that you role play. Oh, so Role-play. in this case, which means that one of our teammates work as a mentee and the other work as a mentor. Exactly. Okay, thank you. Hello, Stan. Yes. Okay. I mean that during Practicum, I mean that group of member, our group of member, for example, I am group 1. So Yes. during classroom observation, all of us join together or not? All of you join together, yeah. I will ask you more about our for my group have much, for example, a primary school teacher, secondary school teacher, and upper secondary school teacher. How can we observe? It's on purpose. We did it that on purpose so that you can share your experience and your expertise. Okay. And also because you will have to mentor teachers of a different subject, maybe sometimes. So that you can do your practicum with people who understand the subject well, and it will help you to learn how to deal with teachers who might have another subject matters. And okay, thank you, sir. So that you are prepared for all the difficulties that you might face during your real work. In practice, most of you will probably work on one stream, like not all the subjects, but maybe if you are physics teachers, you will mentor the science teachers in your school next year. But during the practicum, you will have as much experience as possible. We will try to diversify as much as possible during the practicum. And also for the scenarios, we try to anticipate the worst difficulties that you might face. Maybe in your real practice, you will not see all the problems. Or maybe you will, we don't know. But it's better to be ready. Be prepared. Yeah, thank you, sir. Okay, I will take maybe one last question before I explain the assessment of the practicum. One last question. Okay, no last question. In any case, you can always send me a message if you. So Stan, one last question from me about the list of the possible topic. Okay. So in this case, for example, like we choose one topic based on our appreciation. So what should we do next? So it's a topic about the Q&A article. List of topic about the article, Q&A format. Yeah. Okay. What should we do next after selecting one topic? You provide an answer to the question, a deep answer in 2 or 3 pages. Do we have format or guideline? Not really.
It's use your common sense. You will look at the guidelines, some specifications about what you need to take into consideration, but there is no specific format or plan. It depends on the topic. But generally, if you really need something, first you question the assumptions of you think about the assumptions of the question. Try to understand the context. Like, okay, if I'm taking an example, maybe a young student sleeps frequently in the classroom. He seems to have lost weight since the beginning of the school year. You don't know exactly what happens to that student, but you can make a hypothesis first about what's happening there in order to guide the teacher. And then you provide a course of action. You explain to the teacher what he can do in such a situation. Can be so hypothesis and then possible actions. For instance, or in other cases, it can be I remind you about the law, and then pedagogical advice, because it's not the same. It really depends on the topic, in fact. Be careful, in general, when you write essays, be careful about the templates that you are provided with. They provide you with some template, or you have to do this in the first part of your essay, that in the second part, and so on. It's good to have methods, but it's just a way to help you think. But of course, you adapt it to the question that you have to answer. Okay? Is that clear? So the answer of the selected topic is considered as journal, and we need to write 2 or 3 pages. This is the journal of the day, right? The journal is something different. The journal, it's what you write about after each observation. Here, it's an article about that you to give advice. So during the practicum, how many topics will be selected for one candidate? For the articles, you select 2, as I said before. For the list of possible topic in Q&A, you choose one topic in the list and one topic that you provide yourself. I've already explained that. So how long do we need time for writing? How long? How long to write? Yeah. You have indicative deadlines in the guidelines, and so you have normally the entire practicum to do it. We recommend you to finish your articles around the 8th week. So take 1 week to choose the topics, 2 weeks to make the draft of the first article, and so on. So which you will that, find that in the guidelines. So Stan, which means that for 8 weeks, and we need to choose only one topic and write only 2 or 3 pages, right? Read the table. Read the table. You have draft of the first article, 3rd week.
feedback and revision of the first article, 4th week, draft of the second article, 6th week, and so on. So, and yes, I made a mistake here. Second article. In 8 weeks, you need to do both articles. And just if you wonder, the practicum lasts more than 8 weeks. So when you have finished your articles, well, you can do something else. In July, normally you have finished your articles already, and you can just focus on maybe your thesis. Just an example. So don't waste time on your articles and your videos. If you can finish soon, you can use that time for something else. Be responsible. Okay, I think that enough for the time being. If you have more questions later on, you can always send me a message. So I would like to briefly explain the assessment. As I said, we want to make sure that you are ready for your job as a mentor. And that's why we come with a specific system to do it. So here is the grid, an example of the grid that we will use for the assessment. There is no final exam. You have a list of skills that you must complete, and your supervisor will validate each skill separately, and you need to validate all the skills. But you can do it whenever you are ready. For instance, the ability to pay attention to the material conditions of the lesson. If your supervisor thinks that you are good enough, he will give you a mark. Oh, yeah. From 1 to 5, 5 meaning very good, and 3 is the minimum that you need in order to pass. You can be assessed several times, okay? And we take only the best one. For instance, in this example, first time it was not enough, so you had to do another one, another assessment. When you get 3, it's okay, it's validated. And the instructor, Mr. Lihol, writes the date at which the skill is validated, okay? It can be different for every one of you. It doesn't have to be a specific time. When you feel ready for a specific skill, you ask your supervisor, please, Mr. Lihol, I think that I've done a good job today. Can you check my assessment grid? Okay, let's see what you have done. Okay, for this skill, it's good enough. I give you a 3 and I validate it. Okay.
for this skill, you think that you're good enough, but no, you still need to improve this and that. This time it will be 1. But maybe next time you will get 3 and you pass. It's validated. When it's validated, in this column, put the date, the signature of the instructor, and that's it. You can still try to improve after you have validated. For instance, you might be good the first time, okay? The ability to observe and understand the reactions of students. First assessment, 3. Good enough, you pass, it's validated. But you can still try to improve your mark in order to get 5. Okay? Just one principle, all the criteria must be validated. They're all important. So you need to have 3 for each of them. It takes the time that it takes. Some of you will validate very fast. Some might need more time. There might be some criteria that you will validate late, some that you will validate maybe in the first week of the practicum, if you are very good. Just for your information, there is a final criterion, which is attendance. Even if you validate all the items, you still need to attend the entire practicum. Okay? Because we want mentors who are reliable. I think it's clear enough. So maybe if you are extremely good, you will validate all your items at the beginning of June, but still you continue to do your work as a trainee, and you still participate in the practicum. Is that clear for everybody? You will find the entire table in the guidelines. So don't worry. I think it's enough for my presentation today. If you have some questions about the assessment system, please ask. Stan, I'm still not sure about assessment. Could you please make it much more easier and short and easy to understand? Okay. Maybe I will do it with grid at the end of at the end of the guidelines. I will re-explain. So each of you has a grid like this. Okay, you have a list of skills here, and you must validate all the skills at some point in the practicum. It doesn't matter when you validate it. Okay, whenever you have an opportunity, you ask your supervisor to check and to mark you. For instance, observation skills. You have done classroom observation. You have you think that you have observed a lot of interesting points. You have done it well. Okay. You meet your supervisor. You ask him, okay,
please, Mr. Lee Hall, I think I'm good enough with this one. Can you tell me what you think? Okay, it will be your first assessment. And teacher Lee Hall thinks, okay, not so bad, but not perfect. I will give you a 2. You need 3 to pass, okay? So means that next time you will have to do a little bit better. The ability to understand the body language of the participant. Okay, today it was good. I give you a 3. So it's validated. I put the date, whatever the date is, like 5 June. Mr. He validates your the skill. When this column is full, it means that you are ready to become a mentor. Okay? And what is meant by first assessment, second and third assessment? Because it can be many assessments. In fact, whenever you need to, you think that you have done a good job, you can ask your supervisor to assess. So he will tell you, okay. In fact, it can be even more than 3 assessments, but normally with 3, you should be able to. So Stan, what happens if the mentor feel not sure about, you know, his criteria yet? I mean, he feel that he did not done, didn't do well yet. You can ask your supervisor to check a specific skill, not all the skills. It's like, okay, today we have done observations. Let's see, can you tell me which skill are good in the observation part? And we will just check that. Or maybe there is a very important criteria. Last time you had 1. Last time I had 1. Please, today I've made some efforts. I've been better. Can you validate it? Today, yes. You were quite good. So I give you 3 and I validate. Yeah, it can be at any time, in fact. Whenever you feel ready for one skill, you can ask your supervisor. Understand what if, for example, like I myself, what if I am not ready yet for that? So you don't ask your supervisor to assess you. Yeah. What happens? Simple. And sometimes, so you don't need to ask every time for doing every observation. But when you do something that might correspond to one skill, you can ask. Of course, if you wait too long in July, maybe it's a supervisor who will tell you, oh, I've never seen your assessment grade, please. So it depends on you. You take the initiative to ask your supervisor. It's not a formal exam. There's no formal exam. You ask your supervisor when you feel ready. Okay? And it doesn't matter if you get a bad mark, because you can always try again.
And the only mark that will be recorded is the last one. Okay. It's the best one. When you are ready, you are ready. We don't care. We don't calculate the mean. We just take the best one. For instance, here you start low, 2. Doesn't matter. You are learning. 3, you are learning. 5, it's 5. Okay. It's 3. Understand how final score is calculated? It can be 115. We take 5. Okay. And the final score will be calculated based on the best assessment for each skill. So we take the highest score among the 3 assessments. Yeah, it's a learning process. Doesn't matter if you start low. What matters is that you have learned. Okay. So Stan, one more thing. So what if, for example, like the 3 assessment have been evaluated as a pool score, and later on, for example, like one mentor asked the supervisor to evaluate him, to assess him, and then he got low score, and later on he feel that, oh, he just ready for that, and then is it possible to ask for another, assessment to? If you have more, imagine that you have this. Is it possible to have a 4th assessment? Yes, it's possible. In fact, you will just keep it empty and inform you orally. Well, we don't make a very big grid with 20 assessments because it will not be practical. But yeah, you can try, in fact, as many times as you want. Doesn't matter. So don't worry, don't be shy, don't be afraid of asking. Whenever you feel ready. Excuse me, Stan. Yeah, this criteria is for supervisor to evaluate mentor works, right? Yeah. Okay, so how about the mentee? So they have to set the criteria in order to observe the class by themselves or not? The mentee are not involved in the assessment process. It's your practicum, it's not theirs. You're just helping them. That does it answer your question? So what is the result of the mentor that the supervisor should will evaluate on mentor work? So we have to show the result of our work to the supervisor, right? In order to observe our work. The supervisor will be with you during the observations. And during the discussion and during the conference. Oh, okay, got it. Thank you. The supervisor will supervise, basically. In some cases, you might have to do it on your own, but yeah, normally the supervisor will be with you. So
but he will not always ask you to provide your assessment sheet. So when you want to be validated, you ask, please. And understand if we have more than 3 assessments, the column would be inserted, right? Yeah. Or what? The column can be inserted, it's not a problem. Method, so we can use interpret more than one observation, more than one people observe the same thing. Insert. That's it. Easy. The internal validity we refer to something that we as the researcher we can control. Something that we as the researcher need to control enough. Okay. Oh, there is some intervention in the chat. How many skills do we need to pass? The answer is all of them, except the ones that cannot be assessed because of the COVID. Okay. Teaching skills only if possible. As I said, it will be difficult to organize teaching demonstrations. So if we cannot do that, we cannot do that. Also observing some problem only if it's possible. So in this case, if it's not, it's not. We don't assess it. So this one are optional. But you need normally to validate all the other skills. So observation skills, all of them. Counseling skills, all of them. Pedagogical articles, all of them. E-learning material, all of them. Attendance, of course. And understand how do we know that all the criteria of each skills could be appropriate enough to figure out the mental ability? How can we know? How can we know that they're important? Well, it's quite a challenging question. You are trying to challenge the authority of NGPRC. By the way, it's really a reflection on the work of mentors. Maybe in the future, we will edit this list. But seriously, if you look at the assessment, at the criteria, the ability to pay attention to the material conditions of the lesson. Yeah, it's important. If you, when you provide your advice to a teacher, you need to understand what are the constraints, the material constraints that he is facing. Or you might need to help the teacher with some material issues, like advise him about how to use a whiteboard, how to reorganize the tables,
and so on. In case of online lessons, it can be advice about connectivity or whatever. The ability to understand the body language of the participants. Yeah, to see if a teacher feels bad, if he's enthusiastic, or if a student is bored. You should be able to see that. It's very important. And so on. The ability to understand the purpose and the organization of the activities. If you cannot understand why the teacher has made his decision, you cannot provide good advice. Okay? The ability to respect the authority of the mentee. If you embarrass your mentee in front of the students, that's not good for a mentor. It's not a good job. See? So, yeah, these criteria are designed to, from a very practical point of view. Okay. Is that clear? I have a question on the chat. How many skills are there? I didn't count, honestly. It doesn't really matter since it's you have to validate all of them. It's not the most important thing is not the score that you will get at the end, but it's this column, validated or not. I think that's a lot. Maybe better to let them read by their own, and if they have any question, they can ask them later on, or they can also ask the supervisor. It is very important. As Stan mentioned, you need to check your skill by your own first before asking the supervisor to validate. So you need to understand all of that thing. That is why I think you should spend your time reading it carefully, and you come up any question, you can ask them or even the supervisor. We cannot explain all here. Yeah, maybe we will not explain 4 hours, 3 hours. each item one by one. It doesn't matter. Just one thing, we want you to validate all the items for a very good reason. Because we don't want to put you in a difficult situation later on. So it's important that you are complete and no major problem will happen to you next year. For instance, if you have problems with this, the ability to respect the authority of the mentee, it means that you risk to have very big conflicts with your mentee next year. If you cannot, for instance, control your emotion, or if you are very harsh in your comments, there will be problems in your real practice. And that's what we want to avoid. You don't have to be perfect, but you have to be correct in all the skills. Okay? Is that clear? Right. It's always a little bit difficult when I cannot see your face
cannot see if you're like what's happening. So please don't be shy and tell me if there is a problem. Someone on the chat? I think that's it for my presentation, and I will let Dr. Somara talk to you about observations, giving more details about the activity. Thank you. Okay, so thank you very much, Stan, for your presentation and answering all the questions, as well as the contribution from the instructor. Okay, so do you need to take a short break or no need? Toilet break? It's up to you, sir. It's up to you, sir. I think a short break will be good for everybody. Yeah. Okay, so even if they don't dare to ask. Yeah, so okay, you can take about 10 minutes for toilet break or coffee by your own. Okay, so we will be back at 10:13, and then we will start and discuss more. Okay, it's in a full morning this morning that we need to discuss about this one. What will be discussed next, sir? Yeah, thank you. So see you at 10:13. Okay. Okay, អញ្ចឹងយើងមាន role ជា team leader, role ជា mentor mentee ហើយនិង role observer observer នេះយើងអាចនឹងមានគ្នាច្រើនក្នុងការជាអ្នក observer ដោយសារនេះយើងមានគ្នាដល់ទៅ7នាក់ក្នុងមួយក្រុម6នាក់ក្នុងមួយក្រុមអញ្ចឹងភាសាមុនយើងមាន5នាក់អញ្ចឹង3នាក់វា role ជា leader và 2នាក់ជា mentor mentee បាទហើយ2នាក់ផ្សេងទៀតជា observer អញ្ចឹងសារនេះប្រហែលជាមានដល់3នាក់ទៅ4នាក់ដែលនឹងដើរ role ជា observer ណាបាទអូខេអញ្ចឹងបាទអញ្ចឹងនេះជាតួនាទីរបស់ក្រុមបាទអញ្ចឹងបាទ observer ប្រហែលជាត្រូវថែមសមាជិកដោយសារយើងមាន role ច្រើនគ្នាច្រើនក្នុងក្រុមចឹងអាចនឹងហើយសមាជិកទាំងអស់អាចនឹងមានបទពិសោធន៍តាក់ទងនឹងគ្រប់ role ទាំងអស់ណាបាទចឹងយើងមើលតាក់ទងនឹងប្រភេទនៃ online classroom observation ដែលយើងនឹងធ្វើទៅលើ2ណាបាទទី1តាក់ទងនឹង observation for real lesson recorded on video បានតែជាវីដេអូដែលយើង record ទៅលើថ្នាក់រៀនបាទហើយនៅយើងនឹងព្យាយាមរកវីដេអូដែលមានតាក់ទងនឹង subject ផ្សេងៗតាមដែលអាចធ្វើទៅបានបាទកន្លងគឺយើងមានជួយភាសាអង់គ្លេសនឹងច្រើនជាងមុខជាផ្សេងៗបាទដោយសារយើងត្រៀមនេះក៏វាអត់ទាន់បានពេញលក្ខណៈអញ្ចឹងទី2តើតើនឹង observation of online lesson done by private school ណាបាទសារនេះយើងអាចនឹង private school ឬក៏សាលា NGS យើងនឹងដាក់ combine ចូលទាំងពីរបាទហើយយើងខ្ញុំកំពុងតែគិតមើលដែរតែក៏ប្រហែលជាអាចនឹងរកសាលាណានៅក្នុងក្រុងប្រហែលជាអាចនឹងល្អភាសាច្រើនបើទៅតាមជនបទតាមខេត្តហ្នឹងវាប្រហែលជាអាចនឹងមានបញ្ហាទៅលើ internet connection អីល្អច្រើនបាទដូចយើងបានប្រជុំ mentor យើងសារមុននេះវាពិបាកបន្តិចណាបាទអញ្ចឹងខ្ញុំបានដូចជាខាងដៃគូឯកជនដូចជាគេ open ច្រើនដូចខាងសវណ្ណភូមិដែលយើងបានធ្វើសារមុនបាទអញ្ចឹងគេអូខេអត់តែយើងដាក់លិខិតទៅយើងបានហើយណាបាទអូខេអញ្ចឹងបាទខ្ញុំបានតាក់ទងទៅគេតាក់ទងទៅបានគេពឹងឲ្យចូលរួមចែកលេខមួយនិស្សិតអាសាសគេមិនសូវមិញដែរហ្នឹងបាទហ្នឹងជាផ្នែកមួយអូខេអញ្ចឹងយើងមានទៅមានមកហើយយើងអាចនឹងមានការតំណែងមួយល្អភាសាក្នុងការតំណែងបាទជួយឲ្យយើងបើវាអត់មាន process ណាមួយដែល free ទេយើងពេលខ្លះយើងត្រូវមានការបាទចែកលេខទៅការចែកលេខមកហើយយើងអាចជាឱកាសយើងអាចមើលទៅលើប្រសិទ្ធភាពរបស់យើងបាទខ្ញុំនឹងធ្វើទៅលើនេះមានន័យថាតកតងនឹងទី1បាទនៅរៀងរាល់ព្រឹកបាទថ្ងៃច័ន្ទថ្ងៃពុធនិងថ្ងៃសុក្របាទម៉ោង8ឬក៏មុនម៉ោង8supervisor របស់យើងនឹងផ្ញើ link តកតងទៅនឹងវីដេអូដែលយើងនឹងត្រូវមើលវីដេអូហ្នឹងអាចមានរយៈពេលអាចចាប់ពី35ទៅ60ណាវាអាច
តាមវែងតាមខ្លីតាមប្រភេទនៃការរៀននិងការបង្រៀនរបស់គាត់ណាបាទអញ្ចឹងបាទខ្លីបំផុតក៏30នាទីជាងនៃវីដេអូណាបាទរហូតដល់វីដេអូខ្លះមានដល់1ម៉ោងជាងមកខាងខ្មែរបាទអាចមានដល់1ម៉ោងជាងអញ្ចឹងការដែលផ្ញើហ្នឹងគឺយើងអត់ observe play តាម Zoom ឬក៏តាមGoogle Meet អីជុំគ្នាទេគឺយើងនឹងផ្ញើ link ហើយលោកគ្រូអាចនឹងចូលទៅមើល link ហ្នឹងតាមខ្លួនឯងបាទហើយអាចនឹងសង្កេតទៅលើចំណុចខ្លាំងចំណុចខ្សោយរបស់គ្រូបង្រៀនជាក់ស្ដែងនៅក្នុងវីដេអូហ្នឹងបាទអាច take note អាចអីហៅហាយមកបាទឬក៏ចំណុចដែលយើងគិតថាយើងគួរ suggest ទៅកាន់លោកគ្រូវីដេអូហ្នឹងហើយយើងបន្ទាប់ពីយើងបានមើលចប់ហើយបាទប្រហែលជានៅម៉ោង9ហើយយើងអាចនឹងរយៈពេល1ម៉ោងបាទដើម្បីមើលវីដេអូរៀងៗខ្លួននៅផ្ទះបាទជឿថានៅពេលហ្នឹងលោកគ្រូត្រូវតែកំណត់ម៉ោងខ្លួនឯងដែរមិនថាអានថាយើងអត់ឡើងអនឡាញយើងចេះនៅពជាពេលយើងអត់បានមើលវីដេអូហ្នឹងអញ្ចឹងនៅពេលដែលបន្ទាប់ពីហ្នឹងមកនៅម៉ោង9យើងនឹងឡើងមកបាទមានការជួបជុំគ្នាបាទមិនថាយើងនឹងចាប់ដើមពិភាក្សាអញ្ចឹងនៅពេលហ្នឹងរ៉ូតួនាទីរបស់ team leader ហ្នឹងនឹងចាប់ដើមប្រផុសការ discuss ទៅលើចំណុចខ្លាំងចំណុចល្អរបស់គ្រូក្នុងវីដេអូហ្នឹងបាទនៅចំណុចដែលយើងគិតថាគួរតែ improve ណាបាទអញ្ចឹងយើងអាចផ្ដល់ចំណុចហ្នឹងបាទចំណុចខ្លាំងចំណុចខ្សោយបាទឬក៏អាចថាមានជា suggestion បើយើងជាគាត់គួរតែធ្វើបែបម៉េចនេះយើងអាចប្រផុសមកណា3ចំណុចហ្នឹងអញ្ចឹងយើងមានរយៈពេលប្រហែលជា30នាទីឬក៏ខ្លីជាងហ្នឹងអាចថា20នាទីបើយើងអាចចប់តែគាត់គ្នាយើងគ្រប់ធំវាប្រហែលជាមិនអាចបរួយបានទេអញ្ចឹងបើម្នាក់ចំណាយពេលតា4នាទីទៅ5នាទីក៏យើងចំណាយពេលច្រើនដែរណាបាទអញ្ចឹងបាទយើងអាចថាយើងមាន30នាទីបាទយ៉ាងតិចក៏30នាទីដែរណាបាទអូខេអញ្ចឹងបន្ទាប់ពីយើងមានការពិភាក្សាហើយយើងអាចនឹងបញ្ចប់ Zoom ហើយយើងអាចនឹងមានរយៈពេលនៃការ break ហ្នឹងបាទអាចរយៈពេល15នាទីមិនថា15នាទីយើង break យើង outline ទាំងអស់គ្នាហើយអញ្ចឹងបាទក្នុងគណៈពេលហ្នឹងសមាជិកផ្សេងៗអាចសម្រាប់ប៉ុន្តែសម្រាប់ mentor ត្រូវ prepare មិនថាត្រូវ prepare ទៅលើអ្វីដែលយើងបានទទួល comment ពីការពិភាក្សានេះបាទដើម្បីរៀបចំបាទយកទៅពិភាក្សាទៅធ្វើ conference ជាមួយនឹង mentee បាទហើយគណៈពេលដែលbreak ហើយគណៈពេលដែល mentor prepare បាទតកតងនឹង mentee គឺនឹងត្រូវបានទទួល scenario ពីខាង supervisor របស់យើងហ្នឹងគាត់នឹងផ្ញើ scenario ថាតើ scenario ហ្នឹងបាទតកតងនឹងអីបាទដូច stand គាត់បានតម្លាក់មិញ GA បាទថាពង conference ស្រាប់តែ comment ច្រើនពេកបាទ mentee ហ្នឹងយំហ៊ូឧទាហរណ៍ណាបាទអញ្ចឹង mentor ហ្នឹងត្រូវធ្វើម៉េចបន្តទៀតត្រូវតែបន្តទៅលើចំណុចដែលយើងលើកឡើងហ្នឹងឬក៏យើងត្រូវរកវិធីសាស្ត្រដើម្បីបាទ comfort គាត់ដើម្បីធ្វើឲ្យគាត់ស្រាក់ស្រានហើយយើងបន្តទៀតឬក៏បើយើងនៅតែព្យាយាមបន្តធ្វើម៉េចឲ្យចាប់ទៅលើ objective នៃការជួបរបស់យើងហ្នឹងណាបាទអញ្ចឹងយើងត្រូវរៀបចំលើហ្នឹងបាទអញ្ចឹងក្រោយពី15នាទីនឹងចប់គឺបាទអាចថា team leader ឬក៏ supervisor គាត់នឹងតម្លាក់ link ដើម្បីយើងឡើងមក role play រយៈពេលបាទមាន40នាទីបាទអញ្ចឹង40នាទីយើងអាចនឹងមាន conference បាទដោយក្នុងនេះខ្ញុំបញ្ជាក់ដែរបាទថាតកតងនឹង scenario ខ្លះបាទ difficulty scenario ខ្លះគឺ mentor នឹងអត់ដឹងមុនទេដោយសារអញ្ចឹងពេលហ្នឹងគឺ mentee ជាអ្នកដែលសម្ដែងហើយធ្វើម៉េចឲ្យ mentor នឹងព្យាយាមយល់ថាតើ scenario នឹងជាស្អីណាអញ្ចឹងយើងព្យាយាម guess ឬក៏ predict តកតងនឹង scenario ដើម្បីដោះស្រាយប៉ុន្តែក៏ scenario ខ្លះក៏នឹងត្រូវជូនទៅដឹងដែរដោយសារជៀសវាងការដែលបាទ scenario ហ្នឹងស្រាប់តែយើង scenario យើងថា mentor ហ្នឹងស្គាល់គ្នាភាសាហើយប៉ុន្តែដោយសារmentee ហ្នឹងគាត់អត់រៀបចំគាត់ធ្វើប្រហែលផ្សេងៗជាងគាត់អត់បានបំពេញលក្ខខណ្ឌអញ្ចឹងអានឹងយើងត្រូវដឹងមុនដែរកុំឲ្យទៅដល់ស្រាប់តែពេល role play យើងអាចថា mentor ព្យាយាមធ្វើដូចស្គាល់mentee តែពេល mentee ពេលខ្លះអាចថាធ្វើដូចយើងទៅជួបនៅលើដំបូងឬក៏អីចឹងហ្នឹងពេលខ្លះវាតាមប្រភេទ scenario ដែលយើងនឹងមានការ inform និងការ inform ទៅ mentor ណាអញ្ចឹងពេលខ្លះ mentor ត្រូវតែមានភាពឆ្លៀសវៃក្នុងការស្វែងយល់ពី scenario នៅក្នុងពេល conference ជាមួយនឹង mentee ហ្នឹងត្រូវបត់បែនបែបម៉េចណាបាទអញ្ចឹងយើងនឹងមានពីរប្រភេទនៃ difficulty scenario
បាទមានអាចថា mentor ដឹងមុនអាចនឹងអត់ដឹងអញ្ចឹងព្យាយាមទុះទាយណាបាទចឹង supervisor នឹងគាត់នឹងជាអ្នកចាត់ចែងតទៅនឹង difficulty scenario ពេលយើងនឹងទៅដល់មួយទៀតគឺតកតងទៅនឹង reflecting after the role play of mentoring conference នឹងមិនថាក្រោយពីយើងជួបហើយយើងនឹងអាចមានការធ្វើ reflect ផ្សេងៗកន្លែងគឺយើងនឹងដឹកនាំ reflecting by team leader ទៀតហើយមិនថាអ្នកដែលបាន role ជា team leader នៅពេលហ្នឹងគឺនឹងចាប់ដើម propose ឬក៏ initiate ទៅលើការពិភាក្សាហ្នឹងមិនថាអាច elicit ទៅលើអ្វីដែលទទួលបានពីសមាជិកក្រុមម្នាក់ហ្នឹងបាទឲ្យគាត់ reflect មកទាំង mentor mentee ខ្លួនឯងក៏ត្រូវតែមានការចូលរួម reflect ដែរបាទហើយចុងក្រោយគឺ team leader ជាអ្នកដែលបាទធ្វើការ reflect ឬក៏ធ្វើការសង្ខេបឡើងវិញនៅអ្វីដែលយើងទទួលបានពីការពិភាក្សាហ្នឹងណាហើយកន្លែងនេះនឹងក្លាយទៅជាប្រធានបទដែលគ្រប់គ្នាអាចនឹងយកទៅសរសេរនៅក្នុងបាទ Practicum journal របស់យើងដែរណាយើងអាច take note អាចអីហៅហែពីនឹងមកយើងនឹងយកវាទៅសរសេរចូលជាដើមទុនក្នុងការសរសេរចូលនៅក្នុងreflection paper របស់យើងណាបាទ sorry ចឹងក្រោយពីនឹងមកយើងអាចនឹងមានត្រឹមរយៈពេលអាច15ទៅ20នាទីជាfeedback បាទពី supervisor បាទតាក់ទងទៅនឹងវាអាចថាតាក់ទងនឹង difficult scenario to mentor បាទតាក់ទងនឹងវាអាចថាជារូបភាពដែល mentor នឹងមើលឃើញហៅហាអញ្ចឹងណាបាទអញ្ចឹងបន្តមកគឺដំណាក់កាលមួយទៀតគឺយើងត្រូវតែ transfer ពីអ្វីដែលយើងទទួលបានពី meeting ពីការ role play មកព្រឹកហ្នឹងបាទនឹងចាប់ដើមសរសេរចូលទៅក្នុង reflection journal របស់យើងហ្នឹងណាបាទតើយើងរៀនបានអីខ្លះពីហ្នឹងណាបាទគេនេះជា step ទាំងបាទសំខាន់ទាំង7ចំណុចបាទដែលយើងនឹងត្រូវធ្វើក្នុង process នៃការ observe video ហ្នឹងណាបាទអូខេហើយក្នុង online video ក៏វាអត់ខុសគ្នាប្រហែលក៏យើងកាត់ step role play ឲ្យចេញមួយចំនួនណាបាទហើយខ្ញុំនឹងមាន note នៅ slide បន្តទៀតអូខេអញ្ចឹងនេះគ្រាន់តែជាអ្វីបញ្ជាក់ទេបើន័យថាខ្ញុំនឹង detail បន្តិចបាទបញ្ជាក់ឡើងវិញមិនថាលោកគ្រូនឹងមានពេលរយៈពេលត្រឹម45នាទីទៅ60នាទីបាទដើម្បីមើលវីដេអូហ្នឹងបាទរៀងខ្លួនបាទតាមទូរស័ព្ទតាម laptop តាមអីមើលនៅផ្ទះទៅបាទហើយក្រោយពីចប់ប៉ុន្តែលោកគ្រូត្រូវតែគោរពពេលវេលានឹងដែរអត់អាចពជាមិនថាពេលដែលវីដេអូ link តម្លាក់ទៅភ្លាមម៉ោង8ត្រូវតែចាប់ដើមមើលហើយចាប់ដើម note prepare ខ្លួនឯងដើម្បីពិភាក្សាណាដើម្បីឲ្យលទ្ធផលនៃការពិភាក្សានៃការចូលរួមហ្នឹងនឹងធ្វើទៅបានល្អហើយក្នុងហ្នឹងក៏ supervisor យើងក៏គាត់ observe ពីការចូលរួមការជជែកការលើកឡើងរបស់លោកគ្រូនោះតើវាស៊ីនឹងវីដេអូអត់ប្រយ័ត្នដល់ពេលយើងអត់បានធ្វើហើយយើងចេះតែមកដល់ចូលរួមនិយាយទាំងខុសពីវីដេអូហ្នឹងក៏ជាឧបសគ្គសម្រាប់យើងដែរអញ្ចឹងត្រូវប្រយ័ត្នលើហ្នឹងមិនថាដើម្បីឲ្យក្រៃទៅរៀននៃការវិតម្លៃលោកគ្រូទៅប្រសិទ្ធភាពលោកគ្រូត្រូវតែគោរពតាម procedure នៃការធ្វើហ្នឹងណាបាទអញ្ចឹងត្រូវយកចិត្តទុកដាក់វីដេអូហ្នឹងយើងត្រូវមើលលម្អិតមិនមែនទៅដល់បាទកុំឲ្យចង់ចំណេញដល់ថ្នាក់ប្រើវិធីសាស្ត្រខាបើថាខោវីដេអូហ្នឹងឲ្យដើរលឿនបាទមើល60នាទីទុកតែ5-10នាទីមើលអាហ្នឹងក៏បញ្ហាដែរដោយសារយើងត្រូវការមើលដោយ comprehensive critic ណាមិនថាយើងអាចថាបាទស្វែងយល់ពីចំណុចខ្លាំងនៅខ្សោយរបស់គាត់បាទហើយគ្រូបង្រៀនគឺភាគច្រើនអាចថាជាគ្រូថ្មីគ្រូដែលខ្ចីបទពិសោធន៍ហៅហើយយើងនឹងត្រូវបញ្ចូលដាក់ធាតុបញ្ចូលដើម្បីឲ្យការបង្រៀនរបស់គាត់នោះមានលក្ខណៈមួយល្អប្រសើរណាបាទដែលយើង target របស់យើងទី2តើតើនឹងការពិភាក្សាការផ្សេងៗគឺទាំងអស់គ្នានឹងមានឱកាសនៃការ contribute រយៈពេល30នាទីទៅលើចំណុចខ្លាំងនៃខ្សោយដែលខ្ញុំបានលើកឡើងមិញហ្នឹងបាទហើយបាទគឺយើងត្រូវឡើងទៅ online ក្នុងការ share idea ទាំងអស់ហ្នឹងម្នាក់ម្ដងបាទហើយប្រធានហ្នឹងគាត់នឹងរៀបចំ conclusion មួយនៅចុងបញ្ចប់ក្រោយគេហ្នឹងដើម្បីទី1អាចថា rest point ដែលសំខាន់ពីអ្វីដែលសមាជិកក្រុមទាំងអស់ហ្នឹងបានលើកឡើងបាទហើយបាទពេលដែលយើងព្រមព្រៀងនេះហើយយើងមិនព្រមព្រៀងថាយើងបានប្រមូលគំនិតទាំងអស់ហ្នឹងហើយគឺយើងនឹងតទៅដំណាក់កាលទី3គឺអីគឺ break for mentor to prepare for the conference អញ្ចឹងតើតើនឹង mentor គាត់តួនាទីអ្នកដែលដើរ role ជា mentor នៅក្នុងថ្ងៃហ្នឹងឬក៏ក្នុង session ហ្នឹងគឺគាត់ត្រូវមានរយៈពេលត្រឹមតែ15នាទីទេដើម្បីរៀបចំទៅលើ
យើងអាចថាជា procedure ឬក៏បែបបទនៃការឬក៏អាចថាកំណត់គោលបំណងនៃការទៅជួបជាមួយនឹងmentee របស់គាត់ហ្នឹងណាដោយយើងផ្អែកទៅលើវីដេអូយើងឃើញចំណុចខ្សោយរបស់គាត់អីខ្លះហើយយើងចង់គោលបំណងយើងចាំថាពេលខ្លះគាត់អាចមានច្រើនតែគាត់យើងមិនអាចទៅជួយគាត់ឬក៏ទៅប្រឹក្សាឬក៏ជួបប្រជុំមួយគាត់ហ្នឹងបាទផ្ដល់ការប្រឹក្សាឬក៏កំណែតម្រង់ទៅលើការបង្រៀនរបស់គាត់ហ្នឹងទាំងអស់ទេអញ្ចឹងពេលខ្លះយើងត្រូវច្បិចយក2ចំណុចឬក៏3ចំណុចឬក៏2ឬ3 objective ហ្នឹងដើម្បីយកមកពិភាក្សាមួយគាត់ណាអញ្ចឹងយើងយកមកប៉ុន្តែត្រូវចាំថាលោកគ្រូអាចនឹងជួប difficulty scenario បាទអញ្ចឹងបើថាកំឡុងពេលដល់15នាទីហ្នឹងលោកគ្រូរៀបចំបាទថា supervisor របស់លោកគ្រូនឹងទម្លាក់ difficult scenario បាទថាទម្លាក់ដោយការសម្ងាត់ណាករណីខ្លះគឺសមាជិកក្រុមទាំងអស់អត់មានអ្នកណាដឹងទេដឹងតែ mentee ម្នាក់ទេដែលត្រូវដឹងណាបាទតែបើករណីថា scenario ហ្នឹងវាត្រូវដឹងទាំងពីរនាក់បាទអញ្ចឹងsupervisor នឹងទម្លាក់ទៅឲ្យខាង mentor ដឹងមុនដែរហ្នឹងបើករណីហ្នឹងណាបាទអញ្ចឹងត្រូវចាំលើហ្នឹងបើថាត្រូវត្រៀម objective ក្នុងការជួបប៉ុន្តែត្រូវមានការបត់បែនប្រសិនបើ difficulty scenario ហ្នឹងកើតឡើងឧទាហរណ៍យើងប្រឹក្សាស្រាប់គាត់យំនៅនិយាយទៀតឬក៏សម្រាប់ដើម្បី comfort លួងគាត់សិនឧទាហរណ៍ណាបាទអូខេហ្នឹងជាភាពបត់បែនមួយរបស់ mentor ដែលត្រូវធ្វើណាអូខេបាទនេះខ្ញុំនិយាយមិញហើយថា supervisor នឹងទម្លាក់បាទសិន difficult scenario ទៅកាន់ mentee នេះបាទនេះជាប្រភេទឧទាហរណ៍ខ្លះៗតកតងទៅនឹងdifficulty ឬក៏បាទ difficult scenario ហ្នឹងបាទថាអាចជា mentor who challenge mentees ដែល challenge mentor បាទដែលព្យាយាមបាទគាត់អត់ទទួលយកគាត់អាចថាគាត់មើលស្រាលសមត្ថភាពរបស់mentor បាទមកខ្លាំងអីមកថ្មីក្មេងផងឲ្យមកជួបខ្ញុំចង់ប្រឹក្សាស្អីខ្ញុំបាត់ពិសោធន៍ជាង20ឆ្នាំឧទាហរណ៍ណាបាទអញ្ចឹងគាត់នឹងព្យាយាម challenge គាត់នឹងអត់ទទួលយកគំនិតពីលោកគ្រូបាទ mentee who fail overwhelm បាទគាត់ការងារច្រើនពេក comment តែមកដល់ comment ដល់5ចំណុចហើយការងារយកដាក់ឲ្យផ្សេងការងារគ្រួសារផងបាទកូនយំនៅផ្ទះធ្វើកិច្ចការមិនសូវបានឧទាហរណ៍ណាបាទអញ្ចឹងគាត់នឹង feel overwhelm យើងដោះស្រាយបែបម៉េចណាចឹងទាំងអស់ជាឧទាហរណ៍តកតងទៅនឹងបាទ difficult scenario ដែលលោកគ្រូនឹងត្រូវដោះស្រាយតែក៏មាន scenario ខ្លះយើងនឹងត្រូវដឹងមុនដែរតែបាទខ្លះទៀតលោកគ្រូត្រូវតែប្រើភាពវៃឆ្លាតជាយាមកេះថាតើស្អីគេដែលជាផលលំបាកក្នុងការជួបជាមួយនឹងmentee ម្នាក់ហ្នឹងឧទាហរណ៍ណាបាទគេខ្លីហើយបាទទី4គឺតកតងនឹង conference ហ្នឹងគឺយើង conferencing យើងអាចនឹងមានការ role play រយៈពេល40នាទីដែលយើងនឹងព្យាយាមស្វែងយល់វាធម្មតាតែពេលដែលយើងទៅជួបគាត់យើងត្រូវតែចាប់ដើមដំបូងតាមរយៈការ greeting អញ្ចឹងវាដូចជាការមួយដែលយើងធ្វើមិនឲ្យមានភាពតានតឹងបាទដែលយើងការងារជាក់ស្ដែងបង mentor គឺយើងត្រូវតែធ្វើម៉េច build connection យើងមិនមែនទៅដល់ភ្លាមទៅដល់វាយគាត់ភ្លាមអ្នកឯងធ្វើមិនល្អ1 2 3អត់ទេអញ្ចឹងលោកគ្រូទៅដល់ត្រូវតែសួរសុខទុក្ខត្រូវតែមានការទៅជែកតម្រាំតែយើង lead ចូលទៅកាន់បាទប្រធានបទដែលយើងត្រូវទៅជែកមួយគាត់ពីហោហែតាមរយៈការបង្រៀនឬក៏យើងអាចស្វែងយល់ពីអារម្មណ៍របស់គាត់មុនក៏បានដែរដើម្បីកុំឲ្យយើងចាប់ដើមបង្ហាញពីចំណុចខ្សោយរបស់គាត់ចំណុចដែលគាត់គួរតែអភិវឌ្ឍអាចថាវាពេលខ្លះវា contradict ទៅនឹងអ្វីដែលគាត់យល់ឃើញសម្រាប់គាត់អញ្ចឹងណាអាហ្នឹងនៅលើបច្ចេកទេសនៃការបាទសម្ដែងឬក៏នៃការប្រឹក្សារបស់លោកគ្រូអញ្ចឹងសង្ឃឹមថាប្រហែលជាម៉ោងនៅក្នុងម៉ោងរបស់លោកគ្រូម៉ាណែតលោកគ្រូមានឱកាសធ្វើខ្លះហើយនឹងមាន concept អីជាច្រើនក្នុងហ្នឹងហើយអញ្ចឹងត្រូវយកវាមកប្រើនៅពេលហ្នឹងមកណាជំនាញនៃការប្រឹក្សាជំនាញនៃការចរចាអីជាហូរហែហ្នឹងត្រូវយកមកប្រើមកណាបាទអញ្ចឹងយើងធ្វើហ្នឹងធ្វើបាទបានថាយើង online យើងនៅតែឡើងទៅ role play នៅលើ online ណាបាទយើងអត់អាចទៅ face to face បានអញ្ចឹងត្រូវតែ role play តាម online ហ្នឹងហើយអញ្ចឹងអ្វីដែលសំខាន់មកថានៅពេលដែលបាទ mentor និង mentee គាត់ចាប់ដើម role play នេះបាទលើកទឹកចិត្តឲ្យលោកគ្រូផ្សេងដែលអត់ពាក់ព័ន្ធទាំង team leader ទាំង observer ទាំងអស់បាទសូម turn off camera ដើម្បីឲ្យយើងអាចមើលឃើញលើ screen ហ្នឹងឃើញតែmentor និង mentee ហ្នឹងបានហើយដើម្បីកុំឲ្យយើងបែកអារម្មណ៍ផ្សេងណាបាទ
បាទឬក៏ហោះហ្នឹងគាត់អាច spotlight សម្រាប់តែពីរអ្នកហ្នឹងដើម្បីបង្ហាញលើ screen ហ្នឹងបាទហ្នឹងក៏ជាផ្នែកមួយដែរបាទអញ្ចឹងការវិភាសាគឺលក្ខណៈមួយ relax ណាបាទមិនមែនជាលក្ខណៈមួយបង្កភាពតានតឹងឬក៏ភាពភ័យខ្លាចដល់ mentee ទេអញ្ចឹងហ្នឹងជាផ្នែកមួយដែលលោកគ្រូត្រូវតែធ្វើបាទត្រូវតែអនុវត្តវាឲ្យបានបាទកុំឲ្យដល់អារម្មណ៍សូវល្អផងការងារច្រើនហ្នឹងមិនត្រូវមិនការងារតិចហ្នឹងដល់4ម៉ោងហ្នឹងដល់ដាក់យកចាំគិតទៀតបាទខ្ញុំសំខាន់ខ្ញុំមាន attitude របស់ខ្ញុំណាបាទខ្ញុំត្រូវតែបញ្ចប់ attitude របស់ខ្ញុំអញ្ចឹងត្រូវតែប្រើភាពប៉ិនប្រសប់របស់លោកគ្រូក្នុងចំណុចនេះណាបាទភាសាមនុស្សពេលខ្លះយើងយកចំណុចខ្វះខាតរបស់គេមកនិយាយវាមិនស្រួលទេអញ្ចឹងត្រូវតែរកវិធីសាស្ត្រនៃការនិយាយឲ្យគេទទួលយកថាវាពិតជាចំណុចខ្វះខាតរបស់គាត់មែនអញ្ចឹងបន្ទាប់ពីចំណុចទី5បន្ទាប់ពីយើងធ្វើការ role play ហើយគឺយើងត្រូវតែមានការប្រជុំភាសាទៀតបាទគឺយើងនឹងត្រូវធ្វើការ reflect ទៅលើអ្វីដែល mentor បាទតួអង្គ mentor និងតួអង្គ mentee ដែលបាន role play នេះយើងអាចគិតថាយើងយល់ឃើញបែបម៉េចដែរបាទអាចថាឲ្យតួអង្គ mentor និង mentee គាត់ធ្វើការ reflect លើខ្លួនគាត់មុនសិនក៏បានបាទឬក៏ឲ្យសមាជិកគាត់ធ្វើ reflect មុនក៏បាននឹងអាស្រ័យយើងមិនកំណត់ទេអាស្រ័យទៅលើការរៀបចំរបស់លោកគ្រូបាទជាពិសេសតទៅនឹង team leader នឹងជាម្នាក់ដែលបាននឹង invite សមាជិកដើម្បីឲ្យបញ្ចេញមតិយោបល់ណាបាទបើយើងចង់ដឹងពីយើងអាចឲ្យយល់ស្វែងយល់ពីអារម្មណ៍របស់ mentor ខ្លួនឯងថាយល់ទៅធ្វើបែបម៉េចដែរប្រឹក្សាយោបល់ត្រូវចំណុចអត់ហើយ scenario ហ្នឹងមើលទៅចំ scenario ដែលយើងបានដាក់ចូលអត់បើ mentee ហ្នឹងគាត់អាចសម្ដែងទៅចំ scenario ហ្នឹងអត់គេដាក់ scenario ទៅ set តែដល់ពេលដល់និយាយឲ្យញឹមរហូតឧទាហរណ៍ណាបាទអានេះក៏ជាផ្នែកគាត់ថា mentee យើងមិនសូវ focus ទេដោយសារគាត់ជាតួអង្គមួយដែលយើងនឹងអាចនឹងមានយើងអាចថាជាអ្នកដែលប្រឈមឬក៏អ្នកដែលបង្កបញ្ហានៅសាលាតែក៏អ្វីសំខាន់នៅលើអ្នកដែលដោះស្រាយបញ្ហាដែលជា skill មួយសម្រាប់ mentor ដែលនឹងត្រូវដោះស្រាយណាបាទអញ្ចឹងពេលយើងឃើញស្ថានភាពគាត់បង្កផលលំបាកសម្រាប់ការជួបរបស់យើងនឹងយើងត្រូវធ្វើម៉េចយើងនិយាយទៅគាត់មិនស្ដាប់យើងត្រូវដោះស្រាយធ្វើម៉េចហ្នឹងដែលយើងត្រូវ focus ច្រើនជាងតួអង្គរបស់ mentee ណាបាទអូខេតែគាត់ថានេះវាជា overview ដែលយើងត្រូវតែសង្កេតឃើញដែរណាបាទបើយើងប្រកែសម្ដែងបាទយើងក៏ប្រហែលជាអាចនឹងប្រកែដោះស្រាយបញ្ហានឹងដែរអូខេហើយសមាជិកទាំងអស់ត្រូវតែមានឱកាសនៃការចូលរួមជាគំនិតយោបល់ផ្សេងៗបាទដើម្បីបានជាធាតុចូលផ្សេងៗបាទដែលវានឹងក្លាយជាដើមទុននៃការសរសេរបាទយើងអាចនឹងជាដើមទុននៃការសរសេរតទៅនឹង journal របស់យើងហើយយើងអាចនឹងមាន feedback ពីsupervisor របស់យើងបាទប្រហែលជាត្រឹម15នាទីខ្លីៗណាបាទតែអាស្រ័យលើពេលវេលារបស់គាត់បាទបើគាត់មានពេលមានអី wrap up ច្រើនគាត់អាស្រ័យបាទនឹងយើងមិនកំណត់ថាត្រូវបែបមិនទេអញ្ចឹងត្រូវតែមានការជួបជុំគ្នាបាទតាម Zoom តាមអីហ្នឹងយើងដើម្បីផ្ដល់ជា feedback ផ្សេងៗទៅកាន់សមាជិកក្រុមម្នាក់ៗតាមរយៈ supervisor របស់យើងហ្នឹងអញ្ចឹងគាត់ទន្ទឹមនឹងគាត់ observe គាត់ផ្ដល់បន្ទុកនៅក្នុង assessment របស់យើងគាត់ក៏នឹងផ្ដល់ជា verbal comment ផ្សេងៗដើម្បីឲ្យយើងមានការត្រៀមដើម្បីឲ្យយើងបានជាគំនិតក្នុងការធ្វើការ role play ឬក៏ការ observe video នៅក្នុង session មួយទៀតហ្នឹងកាន់តែល្អប្រសើរណាអូខេហ្នឹងជាផ្នែកមួយហើយដល់មួយចុងក្រោយគឺចប់ភ្លាមយើងលើកចិត្តឲ្យលោកគ្រូចាប់ដើមសរសេរ journal នឹងក្នុងថ្ងៃហ្នឹងតែម្ដងកុំឲ្យយើងទុកវាដល់ចុងសប្តាហ៍នេះវាច្រើនណាស់ចឹងការងារលោកគ្រូច្រើនណាស់ដូច stand បានលើថា attention span របស់យើងវាអត់អាចទុកបានយូរអ្នកខ្លះទុកបានតែ24ម៉ោងវាត្រូវដោយសារការងារស្មុគស្មាញវាលុបអស់វាវល់ណាអញ្ចឹងលើកទៅចិត្តកំឡុងពេលដែលប្រជុំ note ហើយបាទកំឡុងពេលដែលយើងក្នុងថ្ងៃតែមួយហ្នឹងគឺយើងត្រូវតែចាប់ដើមបាទចូលទៅក្នុងnote របស់យើងដើម្បីសរសេរវាចូលជាក្នុងទម្រង់នៃការធ្វើ reflection paper នឹងឲ្យមកណាបាទអូខេហើយនេះជាឧទាហរណ៍ដែលយើងបានធ្វើឆ្នាំទៅគឺតកតងនឹងអ្វីយើងធ្វើ online classroom ជាមួយនឹងសាលាបានថាយើងនឹងទៅចូល observe នៅក្នុង real online classroom ដែលយើងមានគ្រូហើយនឹងសិស្សបាទដែលយើងធ្វើឆ្នាំទៅហើយយើងអាចនឹងមានការបត់បែនអញ្ចឹងតកតងនឹងនេះយើងអាចថានៅសល់មួយសប្តាហ៍មានម្ដងឬក៏ពីរដងអាស្រ័យតាមសាលាបើសិនជាលក្ខណៈយើងមើលទៅវាប្រកបភាពស្មុគស្មាញច្រើនយើងនឹងបត់បែនអាចថានៅមួយសប្តាហ៍យើងអាចមាន2ដងអីចឹងណាបាទ2ដងឬក៏បែបម៉េចចឹងយើងនឹងបត់បែនអាស្រ័យទៅលើ schedule ដែរចឹងដូចឆ្នាំមុននេះគឺយើងមានភាពស្មុគស្មាញច្រើនក្នុងការដាក់ចូលទៅដល់
ចឹងដល់ពេលយើងមើលទៅគ្រូខ្លះបាន2 ដងគ្រូខ្លះបាន1 ដងក៏យើងបដូរមុនទៅសល់តែបាទបានថាមួយសប្តាហ៍មានតែ2 ដងឬក៏បត់បាននេះហូរហែងទៅជាការរៀបចំហ្នឹងចឹងដល់ពេល schedule នេះយើងអត់ទាន់បានរៀបបានទេលុះត្រាតែយើងកំណត់សាលានឹងបានហើយយើងនឹងតាក់ទងទៅសាលាសម័យនឹងជាក់ស្ដែងហើយយើងនឹងយក schedule គេមក compare ជាមួយនឹង schedule របស់យើងដើម្បីយើងចរចារកចំណុចរួមណាមួយបាទនឹងតែជាផ្នែកមួយយើងត្រូវធ្វើបន្តទៀតបាទអញ្ចឹងបាទហើយខាងក្រោមនេះកន្លែងនេះយើងខ្ញុំចង់និយាយដែរវានឹងមានការបត់បែនមិនមែនថាអង្គុយតែ observe ពេលព្រឹករហូតទេជួនកាលអាចថាបើសិនជា schedule សាលាឬក៏គ្រូលោកគ្រូអ្នកហ្នឹងគាត់អត់ចំគាត់ពេលព្រឹកគាត់មកពេលរសៀលយើងត្រូវតែបត់បែនមកពេលរសៀលយើងទុកពេលព្រឹកធ្វើឲ្យផ្សេងវិញណានឹងសម្រាប់ការទៅ observe online ចុះដោយសារយើងអ្នកស្នើសុំជំនួយពីគេយើងមិនបង្កឲ្យម្ចាស់ផ្ទះគេពិបាកដោយសារយើងត្រូវតែបត់បែនតាមគេអញ្ចឹងណាបាទអញ្ចឹងពេលខ្លះយើងក៏អាចនឹងមានការជួប conference ជាមួយនឹងលោកគ្រូហ្នឹងមិនថាក្រោយពីលោកគ្រូ observe ថ្នាក់គាត់ហើយយើងអាចនឹងស្នើសុំគាត់ថាតើគាត់អាចជួបជាមួយយើងភ្លាមបានទេដោយសារខាងឯកជនគ្រូខ្លះជាពិសេសគ្រូខាងគ្រូមួយជុំគាត់បរៀនចប់សាលាហ្នឹងគាត់ទៅសាលាមួយផ្សេងទៀតអញ្ចឹងគាត់អត់អាចជួបយើងបានភ្លាមអញ្ចឹងពេលខ្លះយើងត្រូវធ្វើការចរចាថាតើពេលណាគាត់ available សម្រាប់ការ conference ជាមួយយើងហ្នឹងការជួបមួយយើងណាអញ្ចឹងបាទជួនកាលអាចថាគាត់ទៅខ្ញុំអត់បានថ្ងៃហ្នឹងរងចាំដល់យប់ឬក៏គ្រូខ្លះគាត់ថានោះតលថ្ងៃសៅរ៍ថ្ងៃអាទិត្យបានជួបបានអញ្ចឹងយើងត្រូវតែ pending ហ្នឹងដើម្បីរងចាំជួបគាត់អញ្ចឹងណាបាទហ្នឹងវាត្រូវតែធ្វើការបត់បែនយើងមិនអាចកំណត់ថាគាត់ត្រូវទៅតាមយើងទេអញ្ចឹងពេលខ្លះយើងមើលពេលដែលគាត់មានពេលសម្រាប់យើងណាបាទគេនឹងជាភាពបត់បែនដែលយើងត្រូវតែធ្វើសម្រាប់ថ្នាក់ online បាទដែលវានឹងពង្រីកពេលវេលារបស់យើងនៃការធ្វើហ្នឹងណាបាទហើយយ៉ាងណាក៏លោកគ្រូត្រូវតែប្រើវិធីសាស្ត្រទៅគឺភាពអត់ធ្មត់ដោយសារពេលដែលយើងធ្វើការជាមួយនឹងអ្នកខាងក្រៅវានឹងឆ្លុះបញ្ចាំងពីបុគ្គលិកលក្ខណៈពីភាពថ្លៃថ្នូររបស់យើងជាពិសេសតកតងនឹងបាននិស្សិតដែលចេញពី center របស់យើងវានឹងឆ្លុះបញ្ចាំងពីយើងមកលោកគ្រូមានអាកប្បកិរិយាឬក៏សម្ដីណាមួយមិនសមរម្យវានឹងឆ្លុះបញ្ចាំងពីបាទជាពិសេសគឺតកតងជំនាញទីមួយរបស់យើងគឺតកតងនឹងអីបាទក្រមសីលធម៌ជាជីវៈគ្រូបង្រៀនអញ្ចឹងយើងត្រូវតែអត់ធ្មត់ទៅបីជាដោយសារនៅតាមសាលាឯកជនពេលខ្លះយើងអាចនឹងជួបគ្រូដោយសារគាត់ជាគ្រូរដ្ឋដែរយើងពេលខ្លះពេលណាដែលយើងធ្វើទៅមានបញ្ហាតកតងនឹងដែលមិនជាផលប្រយោជន៍របស់គាត់ចឹងពេលខ្លះគាត់ក៏អត់សូវសប្បាយចិត្តដែរហ្នឹងដែលយើងត្រូវត្រៀមលក្ខណៈណាបាទប៉ុន្តែគាត់ថាពេលដែលយើងស្នើសុំតាមលក្ខណៈហ្នឹងវាមិនសូវជាបង្កផលប៉ះពាល់ទេខាងគេក៏គេសម្របសម្រួលដែរតែគាត់ថាវាអាចនឹងមានករណីណាមួយកើតឡើងដោយយថាហេតុណាបាទគេយើងត្រូវប្រកាសហើយអញ្ចឹងត្រូវចាំថានៅពេលដែលយើងចេញទៅ public ត្រូវតែត្រៀមលក្ខណៈត្រូវតែធ្វើបែបម៉េចឲ្យវាច្បាស់លាស់ដើម្បីបង្ហាញ public ថាបើយើងចេញមកគឺយើងមានការផ្លាស់ប្ដូរតាមរយៈការអប់រំរយៈពេល1ឆ្នាំហ្នឹងអញ្ចឹងបាទវាត្រូវតែមានអីមួយដែលបែបបត់មួយថ្មីណាបាទបត់មួយថ្មីដែរអញ្ចឹងអានឹងជាផ្នែកមួយដែលលោកគ្រូត្រូវតែប្រយ័ត្នទាំងសមាជិកក្រុមនិងប្រធានក្រុមទាំងអស់ត្រូវតែពិភាក្សាគ្នាឲ្យបានហ្មត់ចត់ទៅលើអ្វីដែលយើងមុននឹងធ្វើពេលយើងទៅនឹងហើយអ្វីដែលលោកគ្រូអាចនឹងជួបដូចឆ្នាំទៅយើងជួបហើយមាន mentor របស់យើងបាទបទពិសោធន៍2ឆ្នាំ3ឆ្នាំដល់ជួប mentee យើងគាត់ចិត្តតែត្រែតគាត់ថានៅសល់តែនេះគាត់តែត្រែតទេចឹងក៏យើងជួយដែលយើងពីលក្ខណៈដែរណាបាទសាប់គាត់បទពិសោធន៍ច្រើនគាត់ខ្ញុំស្មាននៅភ្នំអានេះទឹកអានេះដើមគេយកសាយខ្ញុំសុំញូតចោលសិនហើយអូខេអញ្ចឹងនឹងខ្លីៗគាត់ណាschedule នេះគាត់ជា sample មិនទាន់យើងមិនទាន់បានធ្វើសម្រាប់ឆ្នាំថ្មីនៅពេលដែលយើងបានសាលាយើងនឹងខ្ញុំនឹងចាប់ដើមម៉ាចទៅលើគ្រូផ្សេងៗនេះយើងនឹងជូននឹងសប្តាហ៍បន្ទាប់ណាបាទនេះជា procedure ដែលយើងនឹងត្រូវធ្វើបាទអានេះយើងខ្ញុំដាក់សិនដាក់សម្រាប់ឆ្នាំមុនមិនថា online class observation អាច 2 week time មានរយៈពេល2សប្តាហ៍តែในយើងឆ្នាំនេះយើងអាចបត់បែនតាមនឹងយើងអាចនឹងមាន2ឬក៏3ហើយដោយសារយើងកម្រងធ្វើ2សាលាក្នុងបរិបទ NGS និងបរិបទសាលាឯកជនឬក៏សាលាដៃគូអង្គការផ្សេងៗដែលយើងមានដូចជាក្នុងដៃបច្ចុប្បន្នយើងមាន4ហើយមាន4ជម្រើសដែលយើងអាចធ្វើបានបាទអញ្ចឹងតែក៏យើងប្រហែលជ្រើសរើសយកតែ2ក្នុងចំណោម4ហ្នឹងទេអញ្ចឹងអាចនឹងមានយើងនឹងតែមាន NGS មួយនិងក្រៅ NGS មួយដែលលោកគ្រូអាចនឹងស្វែងយល់ពីបរិបទ2ផ្សេងគ្នា
ដោយសារ mentor យើងឆ្នាំនេះយើងនឹងមានការចេញទៅមិនមែនសំដៅលើតែ NGS ទេអញ្ចឹងអាចនឹងមានសាលាធម្មតាសាលាផ្សេងៗអញ្ចឹងដើម្បីឲ្យលោកគ្រូស្វែងយល់ពីបរិបទផ្សេងគ្នាយើងអាចនឹងជួបគ្នានៅទីនោះបាទតាមសាលាពីរផ្សេងគ្នានឹងអញ្ចឹងទី1បាទលោកគ្រូត្រូវតែ observe បាទបានថា the observation must be flexible follow the timetable of the hosted school អញ្ចឹងយើងដូចខ្ញុំបានជម្រាបកណ្ដាលថាត្រូវតែបត់បែនតាមគេបាទយើងអាចមកទាំងលោកគ្រូ schedule យើងចេះយើងមិនក៏មិនព្រមដាក់អញ្ចឹងអត់បានទេយើងត្រូវតែបត់បែនតាមគេបាទដោយសារយើងស្នើសុំគេជំនួយពីគេយើងត្រូវតែបត់បែនតាមគេដើម្បីកុំឲ្យគេហត់ដោយសារយើងវល់ដោយសារយើងណាបាទអញ្ចឹងទី2 group leader leads the online classroom observation អញ្ចឹងតួនាទីរបស់ group leader ហ្នឹងបើថាយើងអត់ fix ទេ group leader ត្រូវតែដូររហូតអញ្ចឹងជាអ្នកដែលមួយដើរតួនាទីជាអ្នកសម្របសម្រួលដោយ coordinator អញ្ចឹង supervisor គាត់គ្រាន់តែទៅដើម្បីអន្តរាគមន៍ការតាក់ទងផ្សេងៗដែលជួយបន្ថែមណាប៉ុន្តែបាទបន្ទុកគឺបណ្ដាការទទួលត្រូវលើ Practicum ទាំងមូលគឺត្រូវ lead ដោយ group leader ហ្នឹងណាបាទអូខេអញ្ចឹងទី3 observe the class quietly បាទ mute and turn off the camera អញ្ចឹងពេលដែលលោកគ្រូជួយចូលទៅក្នុងថ្នាក់ online ហ្នឹងគឺតម្រូវឲ្យបាទ mute និង turn off អត់មានសកម្មភាពអីចូលទៅ interrupt ឬក៏បង្ហាញមុខអីដើម្បីកុំឲ្យសិស្សហ្នឹងគាត់ឆ្ងល់ហើយវាអាចនឹងប៉ះពាល់ដល់ការបង្រៀនរបស់ពួកគាត់អញ្ចឹងយើងធ្វើថ្នាក់ហ្នឹងលក្ខណៈមួយសាមញ្ញបាទដោយកូនសិស្សហ្នឹងគាត់អត់ចាប់អារម្មណ៍ថាមានភ្ញៀវចូលទៅផងនៅខ្លះណាអញ្ចឹងគាត់ឆ្ងល់ថាអ្នកណាគេឈ្មោះនេះឈ្មោះនោះអញ្ចឹងណាបាទតែខាងលោកគ្រូហ្នឹងគាត់នឹងដឹងដោយសារមាន coordinator ដែលគេនឹងជួយសម្របខ្លួនយើងគេគាត់ជំរាបទៅខាងគាត់ហើយតើតើនឹងការជួបការហៅហើយនេះយើងនឹងធ្វើការចរចាពីប្រសិទ្ធយើងនឹងឲ្យគាត់ដឹងដែរណាបាទទី4តើតើនឹងការពិភាក្សាជាមួយនឹង team បន្ទាប់ពីការ observe ហើយបាទយើងនឹងធ្វើដូចគ្នាមិនថាយើងនឹងមានការពិភាក្សាទៅលើចំណុចខ្លាំងនៅខ្សោយរបស់លោកគ្រូដែលយើងបានចូលទៅ observe ហ្នឹងបាទហើយបន្ទាប់មកយើងអាចថាមាន meeting ខ្លីណាមួយត្រូវតែ flexible លឿនតិចបើសិនតែករណីថាគាត់អាចជួបយើងកន្លះម៉ោងក្រោយយើងអាចនឹងជួបវិសា team យើងឲ្យស្រូតហើយយើងនឹងរៀបចំបាទដើម្បីជួបគាត់បាទក្នុងពេលនឹងតែម្ដងដោយសារយើងត្រូវតែបត់បែនតាមគាត់ដែរដោយសារពេលវេលាគាត់ពេលវេលាគាត់រលុយយើងថ្ងៃថាគាត់រលុយគាត់ត្រូវតែលឿនតិចណាបាទគេទី5គឺបាទយើងអាចធ្វើការសម្រេចចិត្តក្រោយពីយើងប្រជុំនឹងហើយយើងត្រូវតែសម្រេចចិត្តថាតើអ្នកណានឹងខ្លាចទៅជា mentor ក្នុងការជំនួបជាមួយនឹងលោកគ្រូឬក៏អ្នកគ្រូនៅក្នុង real online classroom ហ្នឹងបាទដើម្បីជួបមួយគាត់យើងអាចជ្រើសរើសក្នុងចំណោមក្រុមរបស់យើងបើសិនជាលោកគ្រូហ្នឹងគាត់មុខវិជ្ជាខាង social បាទខាងពលរដ្ឋហើយបើមានក្នុងចំណោមសមាជិកក្រុមយើងជាគ្រូពលរដ្ឋដែរល្អដែរដែលយើងអាចថាអាសាញគាត់ទៅជាបាទmentor ដើម្បីជួបគាត់តែម្ដងក៏បានដែរនៅករណីថាយើងមានតែបើអត់ទេយើងអាចមើលជំនាញតទៅនឹង social ដូចគ្នាបាទទោះបីជាពលរដ្ឋអាចឲ្យគ្រូភូមិឬគ្រូប្រវត្តិចូលទៅធ្វើក៏បានដែរវាលំនាំតែមួយឯណាបាទនឹងបើករណីអញ្ចឹងណាយើងបត់បែនតាមហ្នឹងណាអូខេទី6គឺតទៅនឹងការ conference ក៏ការពិភាក្សាជាមួយនឹងលោកគ្រូហ្នឹងបាទយើងផ្ដោតលើចំណុចខ្លាំងរបស់គាត់បាទយើងត្រូវប្រើវិធីសាស្ត្រនៃការចរចាបាទធម្មតាគេច្រើនតែ comment ពីចំណុចខ្លាំងមុនពីនឹងចំណុចដែលយើងគួរតែប្រែសម្រួលហើយប្រកបដោយ ethical and professional ណាអញ្ចឹងបាទផ្ដោតទៅលើក្រមសីលធម៌និងបាទលក្ខណៈជាអាជីពណាបាទអញ្ចឹងយើងបាទអញ្ចឹងអានេះយើងបញ្ជាក់ដែរបានថា at convenient time for the observe teacher ណាយើងត្រូវតែរកពេលណាមួយយើងគាត់យប់ទៅយប់ណាបាទទៅណាត់ក្រុមយើងត្រូវតែលះបង់ដើម្បីជួបគាត់ពេលយប់បាទនៅតាម schedule របស់គាត់ណាតែឆ្នាំទៅដូចជាមាននៅលោកគ្រូម្នាក់ពីរនាក់ដែលពិបាកជួបណាតែក្រៅនោះដូចជាគាត់ friendly គាត់យើងចូលជួបគាត់ហើយគាត់ផ្ដល់ម៉ោងឲ្យយើងភ្លាមណាជួបបន្ទាប់ពីនឹងតែម្ដងណាបាទទី7តទៅនឹងការពិភាក្សានិងការ reflect បាទបន្ទាប់ពីយើងជួបជាមួយនឹងគ្រូដោយផ្ទាល់នឹងហើយបាទ only the member or mentor trainee បាទអូអានេះតទៅនឹងតួអង្គ mentor ដែលយើងជួបជាមួយនឹងលោកគ្រូណាបាទហើយយើងអាចនឹងមានការពិភាក្សាអីខ្លីមួយជាមួយនឹង team របស់យើងដែរក្រោយពីយើងបានជួប conference មួយគាត់ហើយដើម្បីយើងបានគំនិតដើម្បីសរសេរចូលនៅក្នុង reflection paper របស់យើងដែរអញ្ចឹង online observation បាទក៏យើងត្រូវការសរសេរចូលនៅក្នុង reflection journal របស់យើងដែរណាបាទហើយ supervisor បាទ must be with all supervisee to observe as well as to coordinate បាទអញ្ចឹងគាត់អាចនឹងចូលរួមជាមួយនឹងលោកគ្រូគ្រប់ពេលណាបាទ
បាទអញ្ចឹងបាទលើកលែងតែខ្ញុំដោយសារខ្ញុំប្រហែលជាអាចនឹងមានចំណុចខ្លះអាចនឹងមានឆក់លវែងដោយសារមានប្រជុំផ្សេងៗអាចនឹងអ្នកគ្រូប៉ុណ្ណាចូលទៅជាមួយបើណាពេលខ្លះអាចថាមានអ្នកគ្រូប៉ុណ្ណាពេលខ្លះអាចនឹងមានខ្ញុំទាំងអ្នកគ្រូប៉ុណ្ណាចូលទៅមួយគ្នាដែរអញ្ចឹងណាបាទអញ្ចឹងសម្រាប់ចំណុចហ្នឹងបាទអូខេអញ្ចឹងខ្លីអញ្ចឹងដោយសារយើងនេះមិនថាតកតទៅនឹងការ observe របស់យើងនឹងមាន2ដូចអ្វីដែល stand បានលើកឡើងបាទទី1គឺយើង observe for real lesson recorded នៅលើវីដេអូបាទនឹងការ observe ទៅលើ online classroom បាទដោយ private school ឬក៏ /NGS បាទអញ្ចឹងទាំងអស់ហ្នឹងជាអ្វីយើងត្រូវធ្វើអញ្ចឹងអរគុណច្រើនលោកគ្រូបើមានសំណួរអាចលើកឡើងបានបាទលោកគ្រូបាទអញ្ចឹងហ្នឹងហើយមុននឹងដល់វគ្គសំណួរចម្លើយខ្ញុំចង់បង្ហាញអំពីទម្រង់របស់ Practicum Journal បន្តិចដើម្បីពួកគាត់ដឹងថាត្រូវទៅសេអីព្រោះគាត់មានជាសំណួរនៅពេលដែល stand គាត់ធ្វើបទបង្ហាញដែរអញ្ចឹងភ្ជាប់អាហ្នឹងឲ្យហ្មងទៅហើយអាចគាត់សួរសំណួរតាមក្រោយអូខេបាទអញ្ចឹងល្អណាស់អញ្ចឹងអាចដាក់ឲ្យខ្ញុំ share screen តិចមកអញ្ចឹងគួរឲ្យ share បានណាបាទបាទអញ្ចឹងគ្រូឃើញទាំង screen ទេឃើញ teacher បាទអានេះគឺជាទម្រង់ដែលយើងប្រើសម្រាប់យើងទៅសេ Practicum Journal មានន័យថាបន្ទាប់ពីយើងបានមើលវីដេអូបន្ទាប់ពីយើងបានធ្វើ conference បន្ទាប់ពីយើងឲ្យ feedback អីហើយគឺនៅពេលរសៀលគឺយើងអាចចំណាយពេលឬក៏ពេលណាមួយបន្ទាប់ពីហ្នឹងគឺយើងអាចចំណាយពេលទៅសេទៅលើ Practicum Journal របស់វីដេអូហ្នឹងតែម្ដងបាទតន់វានៅក្តៅអញ្ចឹងនេះជាគំរូជាទម្រង់ដែលយើងបានរៀបចំគឺក្នុងហ្នឹងគឺយើងនឹងបោះនៅតាម Google Classroom ណាគឺយើងនឹង supervisor មួយគឺគាត់នឹងបង្កើត group មួយនៅក្នុង Google Classroom ដែលអាច attach file ហ្នឹងដើម្បីយើងបំពេញបាទអញ្ចឹងគឺយើងមានឈ្មោះដាក់ឈ្មោះរបស់យើងការបរិច្ឆេទដែលយើងធ្វើហ្នឹងហើយនេះគឺជា role ដែលលោកគុមារាបានបង្ហាញយើងពីមុនមកបាទអញ្ចឹង role ឡើយនេះគឺយើងមាន team leader យើងមាន mentor យើងមាន mentee ហើយនិងមាន observers អញ្ចឹងក្នុងករណីនេះ observer គឺឧទាហរណ៍ថាក្នុងមួយក្រុមមាន6នាក់គឺមាន observer 3នាក់7នាក់មាន observer 4នាក់អញ្ចឹង team leader គឺយើង rotate ណា rotate ពីមួយវីដេអូទៅមួយវីដេអូយើង rotate mentor ក៏យើង rotate ដែរអញ្ចឹងមានន័យថាដើម្បីឲ្យផ្ដល់ឱកាសឲ្យយើងបានតួនាទីជា team leader គ្រប់គ្នាហើយនឹងបានតួនាទីជា mentor គ្រប់គ្នាបាទហើយសម្រាប់វីដេអូនេះគឺយើងដាក់ជាមេរៀនចំណងជើងរបស់វីដេអូដែលយើងបានមើលណាហើយនឹង difficult scenario មានថាជា scenario ដែលពិបាកសម្រាប់វីដេអូមួយគឺយើងត្រូវបញ្ជាក់នៅក្នុងនេះដែលយើងត្រូវទៅសេហើយបន្ទាប់មកនៅក្នុងកន្លែងនេះគឺយើងត្រូវមាន brief description of the video observation បាទអញ្ចឹងនៅក្នុងហ្នឹងវាមានបង្ហាញអំពី strengths បាទភាពខ្លាំងនិងភាពខ្លោចនៃភាពខ្សោយនៃការបង្រៀនរបស់វីដេអូដែលយើងបានមើលហ្នឹងបាទអញ្ចឹងនៅពេលដែលលោកគុមារាបានលើកឡើងអញ្ចឹងនៅពេលដែលវីដេអូផ្ញើទៅគឺយើងត្រូវចំណាយពេលមើលមុនម៉ោង8មិនមែនម៉ោង8ចាប់ផ្ដើមមើលវីដេអូទេណាមានថាម៉ោង8យើងចាប់ផ្ដើមធ្វើកិច្ចការយើងតែម្ដងយើងចាប់ផ្ដើមនិយាយអំពីចំណុចល្អនិងចំណុចដែលគួរកែលម្អរបស់វីដេអូរបស់គ្រូនៅក្នុងការបរិញ្ញាមេរៀនមួយហ្នឹងតែម្ដងបាទហើយបន្ទាប់មកគឺយើងមាន brief description of the conference ដែលយើងនិយាយពីព័ត៌មានដែលសង្ខេបតាក់ទងទៅនឹងការធ្វើ conference ហ្នឹងហើយយើងមានអ្វីដែល mentor អាចធ្វើបានល្អប្រសើរនិងអ្វីដែល mentor គួរតែបំពេញបន្ថែមឡើងនេះពីព្រោះការធ្វើបែបនេះគឺដើម្បីជួយដល់ mentor នៅក្នុងការអភិវឌ្ឍសមត្ថភាពការធ្វើ conference ជាមួយគ្រូបាទហើយចុងក្រោយគឺgeneral reflection ការ reflect ជាទូទៅដែលយើងគ្រាន់តែបង្ហាញអំពីចំណុចដែលគួរឲ្យចាប់អារម្មណ៍ជាងគេបំផុត
នៅក្នុងព្រឹកហ្នឹងបាទអ្វីដែលយើងធ្វើតាំងពីមើលវីដេអូ role play ទាំងអស់ចំណុចណាដែល outstanding ដែលគួរឲ្យចាប់អារម្មណ៍បំផុតគឺយើងយកមកទៅសេហ្នឹងហើយដើម្បីសម្រួលដល់ការងាររបស់យើងគឺយើងទៅសេអាចជា bullet point អីចឹងមកត្រេចុចចឹងមកមិនបាច់ចាំទៅសេជា paragraph ឬក៏ជា essay style ទេប៉ុន្តែយើងត្រូវទៅសេឲ្យវាចំគោលដៅបាទចំគោលដៅក្នុងកន្លែងហ្នឹងបាទអញ្ចឹងរាល់ពេលដែលយើងមើលវីដេអូចប់បាទរាល់ពេលដែលយើងមើលវីដេអូចប់រាល់ពេលដែលយើងធ្វើ role play conference ហ្នឹងចប់សពគ្រប់អស់ហើយឲ្យ feedback ចប់ហើយគឺនឹងមានការទម្លាក់Practicum journal ដើម្បីឲ្យគ្នាយើងម្នាក់បានបំពេញបាទបានបំពេញទៅលើ form ហ្នឹងបាទអញ្ចឹងទាំង online Practicum ហើយទាំង video observation គឺយើងត្រូវបំពេញកិច្ចការដែលយើងបានធ្វើបាទដោយប្រើទម្រង់នេះបាទអញ្ចឹងអរគុណខ្ញុំមានតែប៉ុណ្្នឹងគ្រូមារ៉ាអាចបន្តបានអូខេអរគុណច្រើនលោកគ្រូ សូមលោកគ្រូមួយសិនលោកគ្រូតើតើនឹង journal article ហ្នឹងនៅក្នុង difficult scenario ហ្នឹងអាហ្នឹងខាងណាគេអ្នក set មកលោកគ្រូតាមរយៈការ discussion របស់យើងឬក៏ mentee គាត់ជាអ្នក set មកឬក៏យើងបង្កើតវាលើខ្លួនឯងតើតើនឹង difficult scenario ហ្នឹងហើយសមាជិកយើងម្នាក់ត្រូវដោះស្រាយdifficult scenario នោះដូចគ្នាឬក៏យ៉ាងម៉េចដែរក្នុងការវិភាគ journal article difficult scenario ហ្នឹងគឺខាង center នឹងអ្នកផ្ដល់ឲ្យក្នុងមួយវីដេអូគឺយើងនឹងមាន scenario ហើយឧទាហរណ៍ថាយើងមាន5ក្រុមបាទ5ក្រុមអញ្ចឹងក្រុមនីមួយនឹងមើលវីដេអូដូចគ្នាហើយនឹងទទួលបាន scenario ដូចគ្នាហើយ scenario ហ្នឹងគឺសម្រាប់ mentee ដែលគាត់ត្រូវប្រើតែគាត់ត្រូវយកទៅសម្ដែងនៅពេលដែលគាត់ធ្វើ conference ដល់ពាក់ធ្វើ role play ណាដែលគាត់ត្រូវសម្ដែងស្ថានភាពពិបាកហ្នឹងដើម្បីឲ្យ mentor គាត់ដោះស្រាយហើយគាត់យើងចង់ដឹងមើលអំពីភាពបត់បែនរបស់ mentor ដែរនៅពេលជួបស្ថានភាពរបស់បែបហ្នឹងតើគាត់អាចដោះស្រាយបញ្ហាហ្នឹងយ៉ាងម៉េចបាទអញ្ចឹងឡើយនេះគឺខាង center នឹងតម្លាក់ scenario ឲ្យបាទអរគុណគ្រូបាទអរគុណអធិស្ឋានលោកគ្រូចំពោះ guideline ហើយនឹង point នីមួយដែលនៅក្នុង journal ហ្នឹងគឺមិនបានសូមបញ្ជាក់បន្ថែមតិចលីហលអត់លោកគ្រូអញ្ជើញមុនខ្ញុំសួរលោកគ្រូតាមក្រោយអរគុណអត់លឺទេលីហលអត់លឺនិយាយបញ្ជាក់បន្ថែមស្ងាត់ជ្រាបនិយាយលឺដែរបងឥឡូវលឺខ្ញុំនិយាយហ៎អូខេលឺលីហលបាទហ្នឹង What internet អត់ស្ងាត់ទេលីហលដាច់ទេណាលីហលបាទលោកគ្រូមិនណែអាចមានអីថែមសិនមកលីហលដូចដាច់នេះក៏លោកគ្រូនេត្រាបាទឥឡូវឲ្យនេត្រាហ្មងទៅនេត្រាគាត់មានសំណួរអីអាចសួរបាទអរគុណលោកគ្រូចំពោះmain point នីមួយនៅក្នុង journal ដែលយើងត្រូវសរសេរដូចជា difficult scenario strength weaknesses point to be improved ហើយហោហែហ្នឹងគឺមានសិទ្ធិនៅក្នុង journal នឹងហើយឬក៏យើងត្រូវរៀបចំអីផ្សេងពីហ្នឹងទេគ្រូបាទអញ្ចឹងគឺយើងនឹងទម្លាក់ទម្រង់ជូនឲ្យ supervisor នឹងទម្លាក់ទម្រង់នឹងឲ្យយើងបំពេញតាមហ្នឹងណាព្រោះថាទម្រង់ហ្នឹងមានតែឈ្មោះការបច្ឆេទឡើយនេះយើងពេញព័ត៌មានខ្លួនឯងនេះហើយ role នេះយើងមានតែ team leader mentor mentee conference observer ហើយឈ្មោះនេះយើងបំពេញខ្លួនឯងតើថ្ងៃហ្នឹងអ្នកណាជា leader អ្នកណាជា mentor អ្នកណាជា mentee អ្នកណាខ្លះជា observer បាទហើយនេះគឺយើងត្រូវបំពេញខ្លួនឯងដែរតាមមេរៀនយើងមើលអីមេរៀនអីគេមេរៀនជាភាសាអង់គ្លេសតាក់ទង reading skill ឬក៏មេរៀនជារូបវិទ្យាតាក់ទងអីគេចំណងជើងហ្នឹងអញ្ចឹងយើងបំពេញមកហើយ difficult scenario កាលណាយើងធ្វើទៅយើងដឹងហើយតែឡើយនេះមានថាយើងអាចបំពេញខ្លួនឯងបានបាទតែ scenario អីព្រោះយើងមិនតម្លាក់ឲ្យអញ្ចឹងវាមានគោលឲ្យយើងស្រាប់អីឡើយនេះណាគោលឲ្យណា
ចឹងយើងគ្រាន់តែសរសេរតាមនឹងមកយើងមានតម្រងនឹងឲ្យបាទអរគុណ លឺខ្ញុំនិយាយវិញនៅជាស្រ័យអ៊ីនធឺណិតខ្ញុំដើរស្រួល បាទលឺ បាទអញ្ចឹងអានេះសម្រាប់យើងមើលវីដេអូយើង follow ហ្នឹងក៏ប៉ុន្តែដល់ពេលយើងចុះជាក់ស្ដែងជាមួយគ្រូយើងនៅតែប្រើ standard ប្រើ format ហ្នឹងទៅដែរតែខុសតែរឿង digital scenario ហ្នឹងព្រោះពេលជាក់ស្ដែងយើងចុះទៅ observe ការបរៀន online របស់គ្រូជាក់ស្ដែងហ្នឹងគឺអត់មាន difficult scenario វាអាស្រ័យទៅលើយើង observe ជាក់ស្ដែងឃើញយ៉ាងម៉េចណាអញ្ចឹងទម្រង់គឺយើងនៅតែប្រើដដែលដកតែរឿង difficult scenario មួយចេញទេបាទខ្ញុំចង់បន្ថែមតែប៉ុណ្្នឹងហ្នឹងហើយអូខេអរគុណហ្នឹងហើយdifficult scenario ហ្នឹងសម្រាប់តែយើងមើលវីដេអូដែលយើងបង្កើតជាស្ថានភាពមួយតែជាក់ស្ដែងអានេះវា optional វាអាចអត់មានបាទអាចអត់មានហើយណាបាទអរគុណលោកគ្រូចុះតាក់ទងជាមួយនឹងការប្រើប្រាស់ software observate នោះខ្ញុំឃើញនៅក្នុង guideline ហ្នឹងមិនអីលោកគ្រូបាទ observate នៅក្នុង assessment របស់ stand បង្ហាញវា optional ទេបើសិនបើយើងប្រើវាបានយើងប្រើ assessment criteria ហ្នឹងមកថាយើងអត់ប្រើទេអាហ្នឹងវា optional យើងអត់មានដាក់ពិន្ទុអីនៅលើ observate platform ហ្នឹងទេបាទអរគុណគ្រូអញ្ចឹងបកគល floor ឲ្យលោកគុមារាវិញអរគុណបាទអរគុណដែលបានប្រកល់ឥតឲ្យខ្ញុំណាបាទអូខេអញ្ចឹងអរគុណច្រើនសម្រាប់សំណួរនិងអរគុណគ្រូម៉ាណែតនិងលីហុលបានជួយបញ្ជាក់បន្ថែមបាទអញ្ចឹងនៅតាក់ទងទៅនឹងប្រហែលជាស្នើសុំឲ្យលោកគ្រូម៉ាណែតអាចតម្លាក់តម្រងនឹងបាទទៅនឹងក្រុមរបស់និស្សិតទៅហើយតែម្ដងនេះបាទបើគាត់បានជា idea ជួយដាក់អត្ថបទពណ៌ឲ្យចែកតបហ្នឹងប៉ុន្តែអូខេអញ្ចឹងតាក់ទងនឹងហើយនៅតើគ្រាន់តែជាតម្រងបាទជា sample បាទមិនមែនមកដូចណាដោយសារបើនៅខាងក្រៅខ្ញុំកន្លងខ្ញុំដឹកនាំក្រុម Practicum ផ្សេងតែឲ្យគំរូទៅចេញមកដូចអញ្ចឹងលោកគ្រូអាចប្រើអាចមើលតាមការជាក់ស្ដែងដើម្បីយើងផ្ដល់ជាអនុសាសន៍ឲ្យតាមវីដេអូដែលយើងបានមើលអញ្ចឹងណាបាទអូខេតើអញ្ចឹងលោកគ្រូមានអីជាសំណួរពាក់ព័ន្ធទៅនឹង procedure ផ្សេងហ្នឹងបាទដើម្បីយើងអាច clarify ជូនបានបាទយើងប្រហែលជាមានពេលធ្វើខ្លីទៀតដោយសារយើងនៅមាន scenario មានចំណាំមួយទៀតដែលយើងនឹងត្រូវវិភាសាតាក់ទងនឹង challenge ឬក៏អ្វីជាការបារម្ភរបស់លោកគ្រូណាយើងនឹងមានក្នុងបន្ថែមទៀតដើម្បីយើងអាចឆ្លើយតបទៅបានខ្លះបាទអញ្ជើញគ្រូបាទលោកគ្រូរតនាមានអីអញ្ជើញគ្រូបាទដូចជាអត់លឺលោកគ្រូរតនាដូចជាឃើញគាត់តាលោកគ្រូនៅគ្រូផ្សេងមានអីចង់ clarify ក៏បានដែរអធិស្ឋានលោកគ្រូសូមបញ្ជាក់តាក់ទងនឹងការសរសេរ journal អញ្ចឹងមានន័យថានៅពេលដែលយើង observe គ្រូម្នាក់ហ្នឹងឧទាហរណ៍ថាថ្ងៃច័ន្ទពេលព្រឹកយើង observe ហើយពេលរសៀលយើងសរសេរអញ្ចឹងមានន័យថាយើងធ្វើការសរសេរហ្នឹងនៅក្នុងមួយសប្តាហ៍មាន3អញ្ចឹងមានន័យថាក្នុងមួយសប្តាហ៍ចំពោះការសរសេរ reflection ហ្នឹងមាន3អញ្ចឹងលោកគ្រូណាបាទលោកគ្រូបាទមកក្នុងមួយសប្តាហ៍យើងមានប្រមាណ observation គឺយើងមានប៉ុណ្ណឹង journal ឡើងអញ្ចឹងណាបាទអញ្ចឹងយើងមិនកំណត់ថា3ទេថាថ្ងៃខ្លះយើងមានការបត់បែនណាមួយអញ្ចឹងនឹងវាអាស្រ័យយើងតាមអ្វីដែលយើងធ្វើហ្នឹងណាបាទអូខេបាទសូមជម្រាបមួយគូសូមបញ្ជាក់មួយទៀតតកតងទៅនឹង journal 2នោះដែលយើងសរសេរដែរមួយយើង select ខ្លួនឯងមួយទៀតយើងជ្រើសរើសតាម possible topic ដាក់នៅក្នុង guideline ហើយមានន័យថាយើងក៏ត្រូវ submit at the end of the week ដែរអញ្ចឹងលោកគ្រូអាហ្នឹងលោកគ្រូអាចមើលទៅតាមជានៅក្នុង deadline យើងមានកំណត់ដែរតែលោកគ្រូអាចមើលតាមនោះទៅក៏អាហ្នឹងវាទៅជាចំណាយពេលតិចទេលោកគ្រូបើសិនអាចថាលោកគ្រូធ្វើនឹងបានលឿនសឹងថាអាចចប់ពីនឹងទៅលោកគ្រូចាប់ដើមធ្វើវាមុនបញ្ចប់ពី article ហ្នឹងហើយហ្មងបានដូចជា essay writing ទេអញ្ចឹងណាអញ្ចឹងវាដូចជាមិនបារម្ភទៅរឿង deadline ទៅលើការសរសេរ article ហ្នឹងទេដោយសារវាយើងចំណាយពេលខ្លីដែរ
cho bây giờ mà đóng đôi chỉ e-learning mà đôi cả thọ video đôi chỉ cả từ xây cho nó là dương mà đóng tràn tại bậc tàu năng article nó đôi chỉ mình sau mà đóng đây bờ sự mẹp nhóm á chứng sang người ta là cụ class bao giờ miền idea từ xây sang rồi chọn tập pi nên tới ai nâng chưa được topic cái những ai được tới gọi ta topic chia viên ca chọn cái này dương cụ tại miền lina môi đầm bây dương rồi đấy cho những ai ta chia cụ có doc đầm bây dương keep track của ta nên na từ xây từ lượt từ thiên bọt ngà hai rồi hiểu thiên bọt ngà hai chẳng cái này và đầm bây cũng ở chọn cái này chẳng bây giờ ai bán ai chọn tới những ai những thôi ca chưa được từ thiên bọt và rồi ca đã đầm bây từng ở cái ban đăng tha từ thiên bọt đăng bà là cụ nê tra vô hai là cụ rung vô hai thì họ đó bà có mọi chọn cái này ok បាទអរគុណគួរអីលោកគ្រូឥឡូវជូនបងរតនាប៉ុន្តែបន្ទាប់ពីបងរតនាសួរហើយចាំលោកគ្រូជួយបញ្ជាក់កន្លែង e-learning តិចលោកគ្រូខ្ញុំអត់ទាន់ច្បាស់ចំណុចហ្នឹងលោកគ្រូជួយបញ្ជាក់ពី procedure ដែលយើងត្រូវរៀបចំបែបអត់បែបម៉េចឲ្យបែបម៉េចគុណគូបាទអរគុណច្រើនបាទអញ្ជើញលោកគ្រូរតនាគ្រូលោកគ្រូលើមិនអស់នេះលើបាទលើលោកគ្រូបាទអញ្ជើញគ្រូបាទលោកគ្រូចាមិញឧមាថាក្រុមយើងមិនមើលវីដេអូគ្រូម្នាក់នៅក្នុងសាលា NGS មួយទេទីហោអញ្ចឹងឧមាថាក្រុមខ្ញុំនឹងមើលទៅយើងធ្វើ role play រួចហើយមិញលោកគ្រូបានបញ្ជាក់ថាមានការណាត់ជួបគាត់តាមonline តាមអីទៀតអញ្ចឹងតម្រូវឲ្យយើងគ្រប់ជួបគាត់ទាំង6នាក់ក្នុងមួយក្រុមឬយ៉ាងម៉េចលោកគ្រូបាទលោកគ្រូរាល់ការជួបជុំទាំងអស់គឺយើងតម្រូវឲ្យយើងចូលរួមមើលដើម្បីយើងបានជាទីមួយយើងបានជាគំនិតក្នុងការទៅសេក្នុង journal របស់យើងណាលោកគ្រូបាទហើយទី2យើងអាចនឹងរៀនពីបទពិសោធន៍នៃការដែលយើងជួបនឹងអញ្ចឹងគ្រូបាទអញ្ចឹងយើងនៅធ្វើការជា team ដដែលមិនថាគ្រប់សមាជិកក្រុមទាំងអស់ត្រូវតែចូលរួមបាទទាំងការ observe online ទាំងការ observe real classroom ហ្នឹងគឺយើងត្រូវតែចូលរួមទាំងអស់គ្នាបាទតែបើក្នុងករណីថាយើងរវល់យើងអាចច្បាប់តែយើងអាចយើងនៅតែមានមួយទៀតគឺយើងត្រូវតែមើលវីដេអូដែលពួកគាត់ជួបហ្នឹងយើងអាចនឹងមានការសុំ record វីដេអូអីហោះហើយអញ្ចឹងណាបាទប៉ុន្តែកុំព្យាយាមឲ្យមានរវល់ពេលហ្នឹងឯងយើងព្យាយាមបត់បែនណាពេលហ្នឹងណាបាទអរគុណច្រើនលោកគ្រូបាទខ្ញុំជូនប៉ុណ្ណឹងបាទអញ្ចឹងមានន័យថាមិនខ្ញុំនឹងជួបគាត់ម្នាក់ឯងមានន័យថាក្រុមយើងជួបគាត់ក្នុងពេលមួយនឹងរួមគ្នាហ្មងអញ្ចឹងបាទលោកគ្រូបាទតែអត់ជួបលោកគ្រូអត់មានកំណត់អីសរសេរក្នុង journal ទេអញ្ចឹងណាគ្រូបាទបាទអរគុណទៀតតើមកដែលគូមិនដូចជាអត់ច្បាស់លោកគ្រូបាទជាមុខជាផ្សេងអញ្ចឹងកាលណាយើងសរសេរជាជួបដូចយើងជួបណាល់ជាភាសាអង់គ្លេសក្នុងការបង្ហាញមិនអញ្ចឹងពេលមុខជាផ្សេងកាអង់គ្លេសទៅជាភាសាអង់គ្លេសដែរឬក៏ជាខ្មែរខ្ញុំដូចជា staff លោកគ្រូអត់បានលោកគ្រូផ្សេង staff លោកគ្រូរតនាបានទេឬក៏មកពីអ៊ីនធឺណិតខ្ញុំឬក៏ខាងស្ដាប់អត់បានដូចគ្នាលោកគ្រូប្រហែលជាមកពីអ៊ីនធឺណិតខាងគាត់ខ្សោយព្រោះអីខ្ញុំមិញមកផឹកមិញហ្នឹងដាច់3ដងឯងអូខេបាទអរគុណឥឡូវចាហើយខ្ញុំកាត់យល់ណាខ្ញុំតាមស្ដាប់មើលទៅសំណួររបស់លោកគ្រូរតនាគាត់ចង់សួរថាទម្រង់ channel របស់យើងហ្នឹង Practicum channel ជាភាសាអង់គ្លេសហើយចុះឧទាហរណ៍គាត់មើលវីដេអូបរៀនជាភាសាខ្មែរបរៀនរូបគណិតគីមីតើយើងសរសេរអង់គ្លេសឬក៏សរសេរខ្មែរបានឬក៏ត្រូវសរសេរអង់គ្លេសរហូតអញ្ចឹងណាគាត់ចង់សួរអញ្ចឹងត្រូវលោកគ្រូរតនាបាទគ្រូបាទខ្ញុំចង់សួរចឹងបាទត្រូវអីចឹងត្រូវអូខេអរគុណច្រើនលោកគ្រូបាទអញ្ចឹងតើតើនឹង journal នេះតាមពិតទៅយើងមាន option ណាយើងអាចបើសិនជាលោកគ្រូ
ចាប់អារម្មណ៍ក្នុងការសរសេរជាភាសាខ្មែរបើថាទោះបីលោកគ្រូ observe វីដេអូជាអង់គ្លេសក៏សរសេរជាភាសាខ្មែរដោយសារពេលដែលយើង observe នោះយើងអាច observe តាក់ទងនឹងការបង្រៀនគាត់តាក់ទងភាសាអង់គ្លេសប៉ុន្តែអ្វីដែលយើងយកមកសរសេរបានថាយើងទទួលបានពីណាបានពីការដែលយើងពិភាក្សាគ្នាជាមួយនឹងក្រុមរបស់យើងហ្នឹងគឺយើងធ្វើការពិភាក្សាជាខ្មែរតែយើងលោកគ្រូអាចច្បិចយកចំណុចដែលយើងពិភាក្សាជាក្រុមហ្នឹងយកមកសរសេរ reflect លើនឹងតែម្ដងក៏បានដែរមិនថាបើសិនជាធ្វើខ្មែរទាំងអស់ហ្មងទៅមិនបាច់ចាំខ្មែរអង់គ្លេសព្រោះបើសិនជាយើង combine វាជា journal ហ្នឹងវាមើលទៅវាអាចថាវាអត់ consistent ណាបាទអញ្ចឹងបើអាចបានបើលោកគ្រូសម្រាប់ចិត្តថាសរសេរ journal ជាខ្មែរដាក់ខ្មែរទាំងអស់ទៅតែបើសម្រាប់ថាសរសេរជាអង់គ្លេសគឺត្រូវសរសេរអង់គ្លេសទៅបីជាមើលវីដេអូខ្មែរនឹងក៏សរសេរជាអង់គ្លេសមើលមុខវិជ្ជាអង់គ្លេសក៏សរសេរជាអង់គ្លេសទៅហ្នឹងដែលជាជំរឿនណាបាទអញ្ចឹងនៅឆ្នាំទៅយើងអត់បានកំណត់ទេមានលោកគ្រូខ្លះគាត់ family ជាមួយខ្មែរគាត់សរសេរខ្មែរទៅតែក៏ពេលខ្លះមែនតើទៅសូម្បីតែគ្រូខ្មែរក៏សរសេរអង់គ្លេសដែរឆ្នាំទៅនោះអរគុណនឹងជូនលោកគ្រូប៉ុណ្ណឹងបាទទទួលបានហើយលោកគ្រូរតនាលោកគ្រូបាទស្ងាត់ហើយខាងខ្ញុំស្ងាត់ឬអរគុណច្រើនបាទអរគុណច្រើនលោកគ្រូបាទនិយាយមិនដែរប្រហែលជាលោកគ្រូអត់លឺអូខេអរគុណបាទមួយទៀតដូចជាមានសំណួរពីលោកគ្រូនេត្រាតកតទៅនឹងការផលិតវីដេអូតកតទៅនឹង e-learning ណាតកតទៅនឹង e-learningតកតទៅនឹង e-learning ដូចជា stand គាត់អាចនឹងបង្ហាញពីរបៀបនៃការធ្វើទៅលើយើងអាចថា storyboard បើតែលោកគ្រូត្រូវតែទី1អាចជ្រើសរើសទៅលើអីជ្រើសរើសទៅលើប្រធានបទដែលលោកគ្រូចង់ធ្វើវីដេអូហ្នឹងបាទដល់យើងផ្អែកទៅលើអីតកតទៅនឹងកម្មវិធីសិក្សាអាចថាអ្វីដែលមាននៅក្នុងកម្មវិធីសិក្សាថ្នាក់ជាតិរបស់យើងមិនថាបើតាមឯកទេសរបស់លោកគ្រូអញ្ចឹងណាអាចធ្វើការជ្រើសរើសមកហើយក៏វាបានប្រធានបទហើយអាចនឹងអង្គុយសរសេរ script ឬក៏អាចថាជាការរៀបចំ storyboard បាទហើយនឹងការរៀបចំ script ក្នុងការនិយាយហោហាយទៅហើយការធ្វើហ្នឹងយើងមិនតម្រូវឲ្យលោកគ្រូបង្ហាញរូបរហូតទេអាចថាទី1អាចថានឹងមានការបង្ហាញតែក្បាលតវងនៅពេលដែលយើង greeting ហ្នឹងក៏បានដែរឬក៏លោកគ្រូអាចធ្វើទៅមានការបង្ហាញវីដេអូជាហោហាយនៅក្នុងហ្នឹងក៏បានដែរហើយតែដើម្បីកុំឲ្យខាតពេលយូរលើកទឹកចិត្តឲ្យលោកគ្រូមើលទៅលើ sample ដែល stand បានតម្លាក់ចូលក្នុង group បាទសូមមើលសិនទៅហើយអាចនឹងទៅជែកជាមួយនឹង supervisor បន្ថែមចុះបាទនឹងខ្លីប៉ុណ្ណឹងហើយsupervisor អាចនឹងបញ្យល់បន្ថែមបាទអញ្ចឹងជៀសវាងការដែលយើងព្យាយាមបញ្យល់អ្វីដែលលោកគ្រូអត់ទាន់បានឃើញប្រហែលជាវាអាចនឹងរៀងពិបាកបន្តិចក្នុងការយល់ណាអញ្ចឹងយើងនៅរក្សាសិទ្ធិជូនលោកគ្រូក្នុងការសួរសំណួរបាទមុនពេលដែលយើងដល់ពេលចាប់ដើមលោកគ្រូអាចនៅតែបន្តសួរនៅក្នុង group អីហោហាយមកបាទនឹងប៉ុណ្ណឹងអញ្ចឹងខ្លីសម្រាប់លោកគ្រូនេត្រាលោកគ្រូអាចមើលទៅលើវីដេអូដែល stand គាត់បានតម្លាក់ជូនហើយយើងអាចនឹងមើល guideline បន្ថែមណាបាទប៉ុណ្ណឹងអូខេប្រហែលជាយើងអត់មានពេលពិភាក្សាលើនេះបន្ថែមទេបើសិនលោកគ្រូមានសំណួរអីផ្សេងទៀតបាទអាចមួយសំណួរចុងក្រោយយើងនឹងចូលទៅក្នុង agenda ថ្មីដោយសារយើងគ្រូចាប់11កន្លះហើយជាវាអូសបន្លាយពេលវេលាយើងតទៀតណាបាទមានអីផ្សេងទៀតទេលោកគ្រូសុំមួយសំណួរចុងក្រោយបើសិនជាមានចឹងអ្វីដែលសំខាន់ក្រោយពីសំណួរចុងក្រោយពីខ្ញុំហ្មងលោកគ្រូបាទអូខេបាទតើតាមទស្សនៈលោកគ្រូផ្ទាល់តើលោកគ្រូគិតថាដើម្បីយើងជា mentor យើងគ្រប់រូបហ្នឹងដើម្បីយើងធ្វើអនុវត្ត Practicum យើងឲ្យបានល្អយើងគួរត្រៀមលក្ខណៈសម្បត្តិឬក៏សកម្មភាពបែបណាខ្លះដើម្បីឲ្យយើងធ្វើទៅបានជោគជ័យហើយកាត់បន្ថយភាពអសកម្មឬក៏អវិជ្ជមានហ្នឹងបាទអរគុណគ្រូ
bà con trai lên cô bà xem em xem nô lõ hay critic bà chắcสำคัญbàในทางយើងត្រូវតែត្រៀមលក្ខណៈអ្វីដែលសំខាន់បំផុតគឺការធ្វើការជិតស្និទ្ធជាមួយនឹង supervisor របស់យើងរឿងមួយបាទអញ្ចឹងលើកចិត្តឲ្យលោកគ្រូក្រោយពីចប់ហ្នឹងទៅអាចនឹងណាត់ជួប supervisor យើងឬក៏បង្កើត group Telegram ភ្លាមបាទដើម្បីជួបមួយ supervisor យើងហើយនឹងអាចណាត់គាត់ដើម្បីស្នើសុំម៉ោងពេលណាមួយបញ្ជាក់បន្ថែមបាទអាចថា1ម៉ោងទៅ1ម៉ោងកន្លះដើម្បីបញ្ជាក់ clear ទៅលើ procedure មួយចំនួនដែលយើងនឹងត្រូវធ្វើរួមគ្នាហ្នឹងណាអាហ្នឹងទី1ដែលលោកគ្រូត្រូវត្រៀមលក្ខណៈទី1ឲ្យទាំង supervisor និង supervisee នឹងត្រូវតែស្គាល់ចិត្តគ្នាច្បាស់ហើយដឹងថាតើយើងត្រូវធ្វើអីបន្តទៀតបាទនឹងដែលទី1ហើយនឹងអាចមានចំណុចមួយចំនួនលោកគ្រូអាចនឹងមានការ clarify ពីខាង supervisor របស់យើងបន្ថែមទៀតណាបាទអញ្ចឹងអាចណាត់រកពេលជួបពេលណាមួយបាទជាមួយ supervisor ក្នុងកំឡុងពេលថ្ងៃហ្នឹងថ្ងៃស្អែកដល់ថ្ងៃសុក្រហ្នឹងបាទអាចណាត់ទៅអូថាឥឡូវនេះ instructor យើងកំពុងតែ level scoring ដែរទេបាទ marking ទៅលើ task របស់លោកគ្រូតែក៏អាចសុំពេលគាត់ណាបាទអូខេនៅទី1ហើយទី2បាទសូមលោកគ្រូ stick ទៅលើ schedule ហ្នឹងមិនថាទោះបីជាយើងមិនបានយើងនឹងអត់ control លោកគ្រូទេមិនថា schedule ដែលយើងដាក់ជូនហ្នឹងយើងគ្រាន់តែជា guide មួយបង្ហាញលោកគ្រូជា map មួយបង្ហាញលោកគ្រូប៉ុន្តែអ្វីដែលលោកគ្រូត្រូវធ្វើគឺជាការទទួលខុសត្រូវរបស់លោកគ្រូដោយផ្ដោតលើ schedule ហ្នឹងបើសិនជាអាចហើយយើងនិយាយរួមថាយើងនឹងអត់ control លោកគ្រូទេប៉ុន្តែយើងនឹងព្យាយាម educate លោកគ្រូឲ្យបាទចេះធ្វើការចេះទទួលត្រូវដោយឯករាជ្យណាបាទអញ្ចឹងយើងអាចនឹងមានពេលមានវេលានៃការជួបហើយក្នុងហ្នឹងក៏លោកគ្រូប្រហែលជានឹងត្រូវមានការលះបង់ពេលវេលាផ្សេងទៀតក្រៅពីហ្នឹងវាប្រហែលជាមិនគ្រប់ទេប៉ុន្តែត្រូវលះបង់ពេលយប់ប្រឡប់អីហូរហែតែឥឡូវយើងដូចជាខុសយើងចប់ហើយខ្ញុំជឿថាលោកគ្រូនឹងនៅសល់ពេលក្រៅពីហ្នឹងយើងធ្វើដូចជា assignment ការងារដែលយើងអត់បញ្ចប់បានយើងគួរតែបញ្ចប់វាបន្តទៀតហូរហែនៅពេលបាយហើយល្ងាចហើយអញ្ចឹងទីហោណាបាទអញ្ចឹងតើតើយើងលះបង់ណាអញ្ចឹងដោយសារពេលយើង intensive អញ្ចឹងយើងត្រូវតែលះបង់ពេលវេលានោះក្នុងការធ្វើហើយអញ្ចឹងហើយអ្វីមួយទៀតដែលយើងធ្វើបានជោគជ័យតាម schedule ហ្នឹងហើយត្រូវតែ clear ការងារពីក្នុងបើថាក្នុងមួយសប្តាហ៍ត្រូវតែ clear ក្នុងមួយសប្តាហ៍ហ្នឹងឲ្យចប់កុំទុកឲ្យវាបង្កើតកេរទៅក្នុងសប្តាហ៍ក្រោយទៀតណាអញ្ចឹងត្រូវតែ clear បើលោកគ្រូអាចមានលទ្ធភាពក្នុងការ clear វាក្នុងមួយថ្ងៃចប់វារត់តែល្អសម្រាប់ក្នុង process ហ្នឹងណាបាទអញ្ចឹងខ្ញុំដូចជាមានតែប៉ុណ្្នឹងទេហើយប្រហែលជា instructor ឬក៏ supervisor យើងគាត់អាចនឹងមានវិធីសាស្ត្រផ្សេងតែអាចនឹងជួបគាត់នៅពេលដែលយើងជួបជាមួយនឹងប្រជុំក្រុមតូចមួយគាត់តែម្ដងទៅណាបាទដើម្បីអាចសុំយោបល់គាត់បន្ថែមបាទអញ្ចឹងខ្លីលោកគ្រូត្រូវតែជាម្នាក់ដែលជាម្ចាស់ការលើការងារនឹងខ្លួនឯងណាអញ្ចឹងត្រូវ manage task ពេលដែលយើងមានច្រើនការងារនឹងធ្វើហ្នឹងយើងត្រូវ manage វាបែបម៉េចត្រូវ clear ការងារណាមុន clear ការងារណាក្រោយណាបាទយើងរៀនបានច្រើនហើយបើការងារពេលខ្លះយើងធ្វើការងារស្រួលមុនឬយើងធ្វើការងារសំខាន់មុនបាទមួយណាមានសិទ្ធិភាពអូខេអញ្ចឹងជូនគ្រូនេត្រាប៉ុណ្ណឹងហើយសង្ឃឹមថា supervisor នឹងជួយបន្ថែមនៅពេលដែលជួបមួយពួកគាត់ទៀតថាមានយុទ្ធសាស្ត្រអីល្អជាងហ្នឹងបើមាន magic tool ណាមួយជួយបានអរគុណអញ្ចឹងដោយសារពេលវេលាយើងខ្លីខ្ញុំនឹងបង្ហាញទៅលើការ concern របស់លោកគ្រូបន្តិចហើយនៅប្រហែលយើងអាចសុំលើសម៉ោងបន្តិចបាទយើងកំណត់បាទខ្ញុំចាំ time management នៅតែអត់ទាន់ល្អដោយសារសំណួរនៅតែច្រើនហើយយើងប្រហែលជាអត់មានពេលជួបគ្នាច្រើនទេខ្ញុំនឹងឆ្លៀតពេលនេះដើម្បីបង្ហាញ slide នឹងបន្តិចដើម្បីយើងបានជាដើមទុនហើយយើងអាចទៅចែកគ្នាបន្ថែមតិចទៀតអូខេហើយសង្ឃឹមថាបើយើងអត់អាចឆ្លើយទាំងអស់ប្រហែលជាបាទជាងតើតើនៅ challenges និង request របស់លោកគ្រូដែលខ្ញុំបានទទួលពីខាងលោកគ្រូនេត្រាហើយអរគុណលោកគ្រូនេត្រាសម្រាប់ការប្រមូលបាទចឹងនេះតើតើនឹង concern មួយចំនួនមកតើតើនឹងការពិបាកទៅយកទិន្នន័យឬក៏ប្រមូលទិន្នន័យកំឡុងពេល COVID បាទវាបាទចំណុចទាំងមួយបាទមានពេលវេលាខ្លីក្នុងការធ្វើនឹងខែបត់បាទឥឡូវយើងចាប់ coursework ដូចជាចម្លើយនឹងដូចជាឆ្លើយបានហើយលោកគ្រូអាចបាទថែមម៉ោងយប់ឡើងបាទនឹងចំណុចមួយបាទពិបាករកប្រភេទកម្រងសំណួរតកតងទៅនឹងការធ្វើ quantitative research បាទចឹងចំណុចនេះដូចជាចាំមើលបើលីហុលមានអីចូលរួមអាចចូលរួមបានហើយបាទខ្លាចថានឹងមានការកែប្រែទាំងស្រុងនៅអត្ថន័យនៃនិក្ខេបបទដោយសារ committee បាទមាននៅគំនិតខុសៗគ្នាទៅលើការសរសេរនិក្ខេបបទ
បាទទី5ការព្រួយបារម្ភចំពោះការប្រមូលនិងវិភាគទិន្នន័យពិបាកក្នុងការសរសេរសង្ខេបនៅគំនិតនៅក្នុង literature review តែខ្ញុំនឹងឆ្លើយខ្លីៗហើយប្រហែលជាអាចនឹងមានបាទលោកគ្រូបាទដែលទទួលខុសត្រូវជាពិសេសខាង research ដូចជាខាង Google Hall នឹងចូលរួមច្រើនបាទអញ្ចឹងតកតងនឹងការប្រមូលទិន្នន័យនេះយើងនិយាយចំយើងដូចជាអត់ធ្វើបានតែមួយទេបើតាមខ្ញុំគិតណាបាទតកតងនឹងការ observe ថ្នាក់រៀននេះប្រហែលជាពិបាកបន្តិចអញ្ចឹងណាតែបើសម្រាប់ការ send questionnaire ការសម្ភាសន៍ដែលយើងនៅធ្វើបានធម្មតាទេសំខាន់គឺគ្រូអាចមានការតំណែង connection មួយពួកគាត់ថាការ send questionnaire ពេលខ្លះក៏ផលលំបាកដែរយើងគ្រូឃើញជាក់ស្ដែងសូម្បីតែខ្ញុំគ្រាន់តែខ្ញុំ survey តទៅនឹង soft skill leadership club ពេលខ្លះយើងត្រូវការ follow up យ៉ាងតិច2 ដងទៅ 3 ដងហ្នឹងយើងនៅចិត្តគ្នាណាតែបើយើងប្រមូលទិន្នន័យនៅតាមសាលាជាមួយនឹងសិស្សអីទៀតនិស្សិតទៀតពេលខ្លះត្រូវការ work hard ហើយបើយើង follow up ច្រើនពេកវាអាចនឹងខុសក្រមសីលធម៌វិជ្ជាគេថា ethical consideration ដែលយើងគេអត់ចង់ចូលរួមយើងបង្ខំឲ្យគេចូលរួមបំពេញហ្នឹងជាផ្នែកមួយប៉ុន្តែ no choice ពេលខ្លះយើងត្រូវតែធ្វើការ follow up ហើយណាបាទជាជំរឿអញ្ចឹងអានេះបើសម្រាប់ខ្ញុំយល់ឃើញថាវាប្រហែលជាពិបាកតាក់ទងទៅនឹងបើការ observe ប៉ុន្តែយើងអាចនឹងធ្វើទៅលើជំរឿមួយដែលល្អគឺតាក់ទង questionnaire ហើយនឹងបើការសម្ភាសអីផ្សេងៗហ្នឹងណាបាទពេលវេលាបើដល់ខែ8ហើយយើងក្នុងពេលនេះវាដូចជាមិនខ្លីទេសំខាន់គឺត្រូវតែរ៉ាស់ត្រូវតែ commit បន្តិចបាទអាចតកូនឆ្លក់ទឹកតើធ្វើតកូនឆ្លក់ទឹកបានអញ្ចឹងត្រូវ change ពីអ្វីដែល impossible to impossible ណាត្រូវ manage រៀនគ្រប់គ្រងពេលវេលាហ្នឹងបាទបើកាលណាយើងពជាយើងអាចនឹងមាន question ច្រើនដូចជាចំណងទី1យើងមាន question ថាហេតុអីណាបាទហ្នឹងតើលោកគ្រូត្រូវតែព្យាយាមឲ្យយើងនៅតែបន្តពជាវានឹងមាន bad impact ណាមួយកើតឡើងអញ្ចឹងចូលរួមប៉ុណ្ណឹងហើយអាចនឹងអាដាមដល់សុភាចាចន្ទរតក៏នឹងបន្ថែមឲ្យលើនឹងទៀតអូខេអញ្ចឹងចំណុចនេះបាទក្រោមនេះដូចជាតកតនឹង research ច្រើនបាទលីហុលមានន័យចង់ចូលរួមបន្ថែមទេឬក៏ instructor យើងផ្សេងទៀតបាទអាចអញ្ជើញចូលរួមបានបាទអរគុណបងអរគុណគ្នាយើងបានលើកចំណុចទាំងអស់នឹងឡើងដើម្បីយើងយកមកទៅជែកគ្នាហើយរកផ្លូវទៅដែលយើងអាចទៅបានដល់គោលដៅរួមគ្នាតកតរឿងការប្រមូលទិន្នន័យយើង understand ថាវាជាពេលមួយដែលពិបាកក្នុងការប្រមូលទិន្នន័យតែដូចបងបណ្ដាលើកឡើងអញ្ចឹងយើងនៅតែមានវិធីនៅក្នុងការប្រមូលទិន្នន័យអញ្ចឹងណាការ interview ការ send questionnaire ហ្នឹងវាជារឿងដែលអាចធ្វើទៅបានតែលើកលែងតែរឿង observe ថ្នាក់ឯងនឹងមួយរឿងពេលវេលាខ្លីអានឹងយើង complain ពីពេលវេលាតែយើងបើយើងចង់បានពេលថែមយកពេលថែមបានតែសំណួរសួរថាយើងនៅបន្តធ្វើបានទៀតអត់ចឹងណាព្រោះនៅពេលដែលយើងចេញធ្វើការយើងនឹងរវល់ច្រើនជាងពេលយើងរៀនទៀតអញ្ចឹងខ្ញុំមិនប្រកាសថាទោះបីពេលយើងចេញធ្វើការហើយយើងឲ្យពេលគ្នាយើងធ្វើថែមទៀតយើងអាចធ្វើបានទេអញ្ចឹងខំប្រឹងប្រហែលខែហ្នឹងទៅហើយទី3តកតទៅនឹងការរកប្រភេទកម្រងសំណួរអានឹងវាតកតងទៅនឹងរឿងតើយើងបានស្វែងយល់ច្បាស់ពី literature នៅក្នុង topic ដែលយើងធ្វើហើយនៅបើយើងទៅអានបាន 4-10 paper ហើយយើងមកនិយាយថាយើងពិបាករកអាហ្នឹង it seem like យើង reflect back ទៅថាយើងយ៉ាងម៉េចចឹងណាព្រោះវាទាមទារឲ្យយើងធ្វើច្រើនមែនទែនដែលខ្ញុំតែងតែសារនិយាយថាបើយើងធ្វើ quantitative ពីដំបូងគឺយើងហត់បន្តិចមិនហត់ទេហត់ខ្លាំងច្រឡំហត់បន្តិចហត់ខ្លាំងហ្មងពីដំបូងហ្នឹងដើម្បីយើង make sure ថាយើងអាចរកឧបករណ៍ក្នុងការស្រាវជ្រាវបានច្បាស់លាស់អាហ្នឹងគឺជាផលពិបាកនៅក្នុងការធ្វើ research បែប quantitative តែនៅក្នុង qualitative ក៏មួយយ៉ាងដែរយើងអត់សូវហត់ទេពីដំបូងកម្រងសំណួរអីជាលក្ខណៈ open ended question យើងអាច flexible យើងអាចបត់បែនបានក៏តែដល់ពេលយើងបានទិន្នន័យមកគឺយើងពិបាកវិញអញ្ចឹងវាម្ដងម្នាក់ឯណាអញ្ចឹងជំរឿនគឺលើយើងក្នុងការជ្រើសរើសវិធីសាស្ត្រក្នុងមកស្រាវជ្រាវហ្នឹងហើយក៏វាអាស្រ័យលើ topic របស់យើងដែរអញ្ចឹងយើងចង់ពិបាកមុនពិបាកក្រោយអាហ្នឹងអាស្រ័យលើយើងហើយអាស្រ័យលើ topic របស់យើងដែរតែពិបាកដូចតែគ្នាទេគ្មានណាស្រួលទេចំណុចទី4 process របស់យើងល្អហើយកុំបារម្ភថា committee គេថាអញ្ចេះគេថាអញ្ចោះទោះបី committee គាត់មាន philosophy គាត់មានរបៀបគិតយ៉ាងម៉េចក៏ដោយកុំតែ process បើយើងធ្វើបានល្អហើយយើងមានអំណាចនៅក្នុងការ defend អីដែលយើងធ្វើហើយកុំបារម្ភថាគាត់ថាយើងអញ្ចេះថាយើងអញ្ចោះព្រោះ committee ជាទូទៅគាត់អត់សូវ subjective ទេអ្នក research អញ្ចឹងជាទូទៅអ្នក research គេមិន subjective ទេគេ objective ទេណាអញ្ចឹងយើងត្រូវមើលការងាររបស់យើងដែរជាងការជាពេល defend proposal គេថាអូខេពេល defend proposal បើឃើញល្អហើយហ្នឹង
ដល់ពេលយើងទៅធ្វើជាក់ស្ដែងទៅប្រមូលទិន្នន័យជាក់ស្ដែងយកទិន្នន័យមកវិភាគយកមកអីហ្នឹងវាមានបញ្ហាច្រើននៅក្នុងហ្នឹងអញ្ចឹងគេអាចឲ្យយើង change topic គេឲ្យយើងធ្វើម្ដងទៀតអីហ្នឹងវាអាស្រ័យទៅលើគុណភាពនៃការងាររបស់យើងទេណាអាស្រ័យទៅលើរបៀបដែលយើងធ្វើទេអញ្ចឹងការបារម្ភហ្នឹងល្អហើយដែលទាមទារឲ្យយើងត្រូវពង្រឹងលើកិច្ចការរបស់យើងចឹងបើគេ reject មកពីរឿងកិច្ចការរបស់យើងណាគុំមានគំនិតថាអូ committee ម្នាក់គាត់យល់អញ្ចេះ committee ម្នាក់ទៀតគាត់យល់អញ្ចោះយល់យ៉ាងម៉េចក៏ដោយអាហ្នឹងរឿងរបស់ committee ឯងប៉ុន្តែ process របស់យើងល្អហើយគាត់អត់មានលក្ខណៈថា subjective លើការងាររបស់យើងកើតទៅរួចទេការប្រមូលការវិភាគអីហ្នឹងការប្រមូលវាតពីលើហើយដូចអីទេយើងត្រូវរកវិធីដែលយើងគិតថាយើងអាចធ្វើទៅបានហើយយើងអាចទៅ set limitation កន្លែងណាដែលយើងធ្វើមិនកើតហើយការវិភាគទិន្នន័យសម្រាប់ descriptive inferential statistics ជារួមសម្រាប់ quantitative ខ្ញុំបានបរៀនច្រើនហើយក៏ល្អដែរដែលយើងរៀនពេល online អញ្ចឹងគ្នាយើងបានមានវីដេអូសម្រាប់ទុកហើយក៏យើងបានអនុវត្តដែរហើយបើក្នុងករណីនៅតែមានបញ្ហាអីទៀតអាហ្នឹង approach មកខ្ញុំបានហើយនៅក្នុង YouTube ហ្នឹងសបោរឿង statistic ហ្នឹងណាមើលវីដេអូខ្លីៗយល់បានហើយព្រោះយើងធ្លាប់ឆ្លងកាត់ហើយសម្រាប់ qualitative យើងបានរៀននៅក្នុង topic ចុងក្រោយនេះហើយក៏នឹងមាន workshop ដែលខ្ញុំសន្យាមួយគ្នាយើងថាខ្ញុំនឹងធ្វើតើតើរឿងការប្រព័ន្ធ in vivo អីពេលក្រោយទៀតអាចក្នុងចុងខែ5ហ្នឹងឬក៏យ៉ាងណាចំពេលយើងប្រមូលទិន្នន័យហើយហ្នឹងហើយ literature review តែអានឲ្យច្រើនទៅស្រួលសេហើយស្លាយខ្លីអញ្ចឹងហ្មងតែអានឲ្យច្រើនទៅស្រួលសេហើយទៅមើល literature review របស់គេទៅអានឯកសារឲ្យបានច្រើនមានឯកសារច្រើនហើយអានឲ្យយល់បើអានអត់យល់នៅតែពិបាកសេអញ្ចឹងតែបើយើងអានយល់ហើយការសរសេរអត់ពិបាកបាទខ្ញុំអស់ហើយបងលើ slide មួយហ្នឹងខ្លីៗប៉ុណ្្នឹងចុះបាទអរគុណច្រើនលីហុលនៅសម្រាប់ការ clarify អញ្ចឹងយើងជួបគ្រូដើមយើងណាកុំឲ្យតែខ្ញុំចេះឆ្លើយអញ្ចឹងនៅអាចមានអីបាទលីហុលគាត់ open ក្នុងការទៅជួបគាត់វិញបានបន្ថែមបាទហើយមួយទៀតខ្ញុំគ្រាន់តែរំលឹកដែរកុំឲ្យលោកគ្រូចង់ថាធ្វើឲ្យតែស្រួលណាបាទអញ្ចឹងក្នុងការធ្វើ research អត់មានអីស្រួលទេអត់អាចថាជប់មកបានទេយើងត្រូវតែ work hard ត្រូវតែចំណាយកម្លាំងในការធ្វើហើយអញ្ចឹងដូចជាអត់មានវិធីសាស្ត្រណាដែលយើងអាចទៅរក literature review បានទាំងដុលមកត្រូវខ្ញុំពេលខ្លះត្រូវការ work hard ត្រូវការ suffer ត្រូវការស្រាវជ្រាវបើពេលខ្លះឥឡូវវាដូចលីហុលបានលើកឡើងថាអត់ពិបាកទេយើងបើយើងចង់ដឹងពីវិធីសាស្ត្រមួយគ្រាន់តែស្រាវជ្រាវមើលនៅក្នុង YouTube ក៏ជាផ្នែកមួយដែរហើយយើងចាំទៀតបើយើងរកបានឃើញវាហើយយើងឈឺចាប់លើនឹងហើយយើងចងចាំវាបានយូរណាបាទនឹងជាផ្នែកមួយបាទអរគុណច្រើនដែលមានបាទអាចទៅអាដាមសភាចារឬក៏អ៊ីនសាក់តែយើងផ្សេងមានន័យចង់ចូលរួមខ្លីទេបាទតើតើនឹងចំណុចទាំង6ចំណុចនេះជា challenge ខ្ញុំដាក់ចំណងជើងខុសទៅជា request វិញបាទអញ្ចឹងជា challenge ដែលគាត់ប្រឈមណាបាទជាបញ្ហាបាទមានអីផ្សេងទេបាទខ្ញុំគ្រាន់តែចង់សុំចូលរួមបន្តិចបាទអញ្ជើញថ្ងៃនេះយើងប្រជុំតាំងពីម៉ោង8ដល់ម៉ោង10ជាងហើយការងារឃើញតែវាធ្ងន់ទៅហើយការងារនេះវាអាចថាទ្រាំបានហើយតាក់ទងទៅនឹងសំណូមពរនេះខ្ញុំគ្រាន់តែរំលឹកហើយលើកទឹកចិត្តតិចទី1គិតតាមបែបវិជ្ជមានទី1ព្រោះខ្ញុំជឿថាយើងបានឆ្លងកាត់វគ្គ club leadership ហើយកន្លែងនេះហើយវាជា challenge របស់យើងទី1គិតតាមបែបវិជ្ជមានទី2យើងត្រូវដឹងថាមជ្ឈមណ្ឌលស្រាវជ្រាវគរុកោសល្យចំនួនថ្មីគឺចង់បណ្ដុះអ្នកដឹកនាំវ័យក្មេងក្នុងវិស័យអប់រំណាហើយបន្តមកទៀតយើងទៅជួយជំរុញការអនុវត្តកំណែតម្រង់វិស័យអប់រំធ្វើឲ្យមានការផ្លាស់ប្ដូរនៅកម្រិតមូលដ្ឋានអញ្ចឹងអានេះវាជា challenge មួយដែលយើងត្រូវឆ្លងកាត់បទពិសោធន៍ខ្លួនយើងដើម្បីទៅណែនាំគេតែបើយើងអត់បានឆ្លងកាត់ការលំបាកអញ្ចឹងទេ challenge អញ្ចឹងទេយើងមិនអាចទៅណែនាំគេមានប្រសិទ្ធភាពបានទេពីព្រោះអាថាវាផ្សេងអាធ្វើវាផ្សឹងវាខុសគ្នាវាកន្លងមកវាមានគម្លាតរវាងទ្រឹស្ដីហើយនឹងការអនុវត្តអញ្ចឹងយើងឆ្លងកាត់ការងារនេះផ្ទាល់ណានៅពេលដែលយើងទទួលបានជោគជ័យនៅពេលនោះហើយដែលយើង
គេថាមានទឹកមាត់ប្រៃទៅណែនាំអ្នកដតីឲ្យធ្វើដូចយើងបាទនេះដែលយើងធ្លាប់ឆ្លងកាត់ការលំបាកអស់ហ្នឹងអញ្ចឹងនៅពេលដែលយើងឆ្លងកាត់អ្វីអ្វីវាคล้ายទៅជាស្រួលអញ្ចឹងកុំគិតថាការងារប៉ុណ្ណឹងពិបាកតាមពិតទៅវាមានការងារពិបាកច្រើនជាងនឹងដែលយើងត្រូវធ្វើទៀតគ្រាន់តែយើងត្រូវរៀបចំខ្លួនឲ្យវាស្របតាមកលៈទេសៈហើយtime management វាសំខាន់មែនតើរឿងការគ្រប់គ្រងពេលវេលាហើយនឹងអត្ថិភាពហើយស្អីទៀតខ្ញុំជឿថាគេរងចាំជួយយើងទាំងអស់គ្រូទេសថ្នាក់ដឹកនាំទាំងអស់គេនៅរងចាំយើងឥឡូវខ្ញុំឧទាហរណ៍មួយថាយើងពិបាករកប្រភេទកម្រងសំណួរឬក៏ពិបាកព្រួយបារម្ភក្នុងការវិភាគទិន្នន័យព្រោះថាយើងមិនដែលសួរគ្រូដឹកនាំអីទេបាត់ពិសោធន៍ខ្ញុំដឹកនាំ4នាក់ដូចអត់មានសំណួរអីសោះហើយខ្ញុំប្រាប់អីទៀតប្រាប់ថាកម្រងចាំដល់ល្ងាចថ្ងៃពុធជួបសួរបានមានសំណួរយើងមានសំណួរព្រោះអាហ្នឹងវាផលប្រយោជន៍ខ្លួនយើងកាលណាយើងធ្វើទៅគឺយើងមានសំណួរបើយើងអត់ធ្វើដឹងអត់សំណួរអាហ្នឹងប្រកបហ្មងអញ្ចឹងអត់មានសំណួរអត់មានសំណួរហើយឲ្យ supervisor គេជួយយើងមិនកើតព្រោះរឿងរបស់យើងណាអញ្ចឹងមានតែជាយាមខ្ញុំអត់មានយោបល់ច្រើនព្រោះវាម៉ោងវាច្រើនហើយមានអរគុណជូនពរឲ្យទទួលបានជោគជ័យគ្រប់គ្នាបាទប៉ុណ្ណឹងបាទអរគុណបាទអញ្ចឹងអរគុណច្រើនណាស់ដល់លោកស្ពីចារសម្រាប់មតិនិងអនុសាសន៍នៅថ្លៃថ្លានេះយើងនឹងអាចយកទៅពិចារណាហើយអាចនឹងមើលបន្ថែមឲ្យបានដែរសង្ឃឹមថាលោកគ្រូនឹងអាចប្រើជំនាញដែលយើងបានសិក្សាផ្សេងៗបាទពី soft skill ចឹងត្រូវយកវាមក apply នៅទីនេះមកណាបាទដើម្បី survive បាទចឹង to die or to live or to die បាទតមើលតាមសិទ្ធិតន្ត្រីណាបាទចឹងបានយើងអាចទៅរួចបាទចឹងបើយើងមិនព្រមជំរុះស្លាប់ជំរុះកញ្ចក់គាត់អាចទៅមករួចទេបាទខ្លីគេចឹងប្រហែលជាអាចនឹងបាទអាចថា instructor យើងអាចនឹងមានអីបន្ថែមអីចង់ឆ្លើយសូមឆ្លើយនៅពេលដែលយើងប្រជុំជាមួយក្រុមតូចមួយគាត់ហើយខ្ញុំនឹងតម្លាក់ slide នឹងទៅជូនក្នុងក្រុមហ្នឹងពេលដែលចប់ខ្ញុំតម្លាក់ទៅឲ្យ slide នឹងអត់កំណាញ់ទេចឹងយើងទៅមើលមួយទៀតខ្លីបាទសូមបន្តិចទៀតចុះសង្ឃឹមថាមិនជានេះដោយសារយើងប្រហែលយើងនឹងមានពេលប្រជុំមួយច្រើនយើងចង់ខាតពេលប្រជុំណាចឹងតើតើនឹងសនំពោតើតើនឹងការពជាពេលការពី recap bot បាទសូមឲ្យលោកគ្រូណែនាំជួយបង្ហាញការសរសេរ recap bot ជាពិសេសពេលរៀន onlineបាទដូចជាលោកគ្រូលីហូក៏បានឆ្លើយហើយបន្ធូរបន្ថយការងារកំឡុងពេល Practicum បាទអានេះបន្ថយស្តង់ដារតែបន្ថយខ្លាំងពេកបន្ថយស្តង់ដារអញ្ចឹងប្រយ័ត្ននឹងមែនទែនបាទសូមកុំមាននៅ research sentence នេះខ្ញុំ copy ទាំងស្រុងក៏បានកែពាក្យពេចន៍អីណាបាទអញ្ចឹងក៏មានឡើងថាខុសខ្ញុំកែមិនបន្តិចទេអត់មានអីទាំងស្រុងពីខាងលោកគ្រូនេត្រាមកតែម្ដងបាទអញ្ចឹងអានេះយើងអត់មាននេះឆ្នាំនេះណាអញ្ចឹងហ៎ដូចជាយើងបំបត្តិចោលមានតែសម្រាប់ primary data ទេណា primary research បងអានឹងគាត់សំដៅលើ course របស់ខ្ញុំឯងដែលខ្ញុំមាន project work តាំងពីដើមឆ្នាំមួយដែលក្នុងក្រុមរបស់គាត់ហ្នឹងត្រូវធ្វើ research synthesis មួយណានៅក្នុង course ឯងអញ្ចឹងឥឡូវក៏បើសំណុំពរឥឡូវក៏អត់អាចដែរព្រោះជាយើងត្រូវ present ខាត់ស្អែកនេះហើយអញ្ចឹងមកឲ្យដកចេញក៏ទៅមិនរួចដែរខ្ញុំចាណាសម្រាប់ឆ្នាំក្រោយបាទអញ្ចឹង the game is over សម្រាប់នឹងមួយណាអូខេបាទចឹងអរគុណហើយបាទគួរមានការប្រជុំជាមួយនឹងគ្រូណែនាំក្នុងការដោះស្រាយបញ្ហាតាក់ទងទៅនឹងការសរសេរកន្លែងនេះខ្ញុំចូលរួមបន្តិចចុះលោកគ្រូខ្ញុំអត់ reject ទេតាក់ទងនឹងការប្រជុំប៉ុន្តែក៏ប្រយ័ត្នតែការប្រជុំនឹងវាច្រើនពេកវាធ្វើឲ្យយើងខាតពេលសរសេរអញ្ចឹងសម្រាប់ក្រុមខ្ញុំច្រើនលើកទឹកចិត្តតែក៏បើសិនជាលោកគ្រូមានពេលហើយមានសំណួរបន្ទាន់ណាអាចធ្វើការណាត់ជាមួយ supervisor ផ្ទាល់ដើម្បីយើងមានការជួបយើងសួរគាត់អានឹងបើថាយើងនឹងប្រើរយៈពេល15នាទីឬ10 20នាទីដែលយើងជួបគាត់ឬក៏កន្លះម៉ោងយើងជួបគាត់ហ្នឹងយើងទទួលបានផលផ្លែសម្រាប់យើងជៀសវាងការដែលយើងចូលទៅដល់ម្នាក់5នាក់ហ្នឹងទៅដល់ចូលទៅដល់បើថាយើងនឹងខ្ជិះពេលវេលារបស់យើងរយៈពេល20នាទី15នាទីនឹងមកករណីថាសំណួរហ្នឹងវាអត់ចំគោលដៅរបស់យើងអញ្ចឹងណាតែគ្រាន់តែវាមានដែរមានករណីខ្លះវាជាអត្ថប្រយោជន៍ដោយសារសំណួរនឹងមួយវាពាក់ព័ន្ធទាំងអស់គ្នានឹងក៏ជាផ្នែកមួយដែរបើករណីថាយើងគិតថាវាជាបញ្ហារួមយើងអាចណាត់អាចជួបពេលណាមួយជាពេលរួមទៅតែបើសិនជាករណីថាអត់មានពេលនឹងនេះទេគួរតែមានការណាត់ជួប individual អាចឆាតមកគាត់ផ្ទាល់ណាចុះសម្រាប់ខ្ញុំលៃពេលជូនគាត់ថា
វាមិនបានទាន់ពេលទាំងអស់ខ្ញុំអាចថាយើងកំណត់មើលតាម schedule ដែរដោយសារយើង settle រវល់អញ្ចឹងតើយើងមាន schedule នៃការជួបអញ្ចឹងអាចណាត់មកយើងអាចថារកពេលណាមួយដែលវាស័ក្តិសមសម្រាប់យើងនិង supervisor របស់យើងអាចជួបទៅយើងអាច access ចឹងបានណាបាទហើយមកសម្រាប់ក្រុមខ្ញុំធ្វើអញ្ចឹងដើម្បីកុំឲ្យទី1បើកាលណាយើងជួបដូចយើង4នាក់5នាក់និយាយម្នាក់ pass 3នាក់អញ្ចឹងយើងខាតពេលវេលាហ្នឹងណាបាទហើយបើករណីថាបញ្ហាហ្នឹងប្រធានបទនឹងផ្សេងគ្នាយើងពិភាក្សាទៅលើសាច់ក្នុងនឹងផ្សេងអញ្ចឹងវាធ្វើឲ្យមានការខាតពេលវេលាលើហ្នឹងណាបាទនឹងមួយចុះនេះមួយយើងនេះហើយចឹងនេះគាត់ថាបត់បានតាមហ្នឹងអាចជួបពិភាក្សាមួយ supervisor បន្ថែមបាទអញ្ចឹងយើងមិនកំណត់ថាការជួប individual ប្រសិទ្ធភាពឬការជួបជាក្រុមប្រសិទ្ធភាពទេតែក៏លើកទឹកចិត្តបើសិនជាមិនចាំបាច់ទេមិនចាំមានការប្រជុំច្រើនពេកទេតែធ្វើឲ្យយើងអាចដោះស្រាយបញ្ហាយើងខាតពេលវេលាច្រើនណាបាទទី6តើតើនឹងគួរតែមាន workshop អំពីការស្រាវជ្រាវពីបណ្ដាប្រទេសដៃជាដៃគូបាទឆ្នាំនេះយើងអត់មានទេប៉ុន្តែយើងមានវីដេអូដែលយើងបានខ្ញុំបាន record ដែរជាមួយខ្ញុំនឹងតម្លាក់ link ជូនទៅពីអ្វីដែលយើងធ្វើជាមួយនឹង professor ចិនរោចាប៉ុងចឹងយើងមានវីដេអូតែក៏វាមិនល្អតែក៏អាចនឹងមើលបានហើយនឹងមានពីខាង Dr. Jenjat មានហូហាដែលយើងបាន record ពីឆ្នាំទៅហ្នឹងបាទគាត់ថាតើលោកគ្រូចំណាយពេលមើលដែរណាឆ្នាំនេះយើងនឹងជាមានបញ្ហារាំងស្ទះផ្សេងៗបាទទាំងថវិកាទាំងបញ្ហា COVID ហូហាយើងអត់បានធ្វើអីច្រើនទេណាបាទសូមលោកគ្រូណែនាំជួយផ្ដល់ពីរបៀបនៃការប្រមូលទិន្នន័យចា៎នេះដូចជាមាន demo ទេលោកគ្រូលីហុលនៅក្នុងម៉ោង research ណាយើងធ្លាប់ demo អីតែឬក៏អត់ទេយើងឆ្លត់ធ្វើហើយតើតើនឹងការ observe ការសម្ភាសអីហ្នឹងយើងមានជាលក្ខណៈ practice នៅក្នុងថ្នាក់ពេលដែលយើងរៀនហើយជាមួយគ្នាក៏តែ yes ប្រហែលជានៅក្នុងការ contextualize តាមបរិបទ research មួយអាចត្រូវការជួយបន្ថែមទៀតយើងប្រហែលជាត្រូវមើលកិច្ចការរបស់ពួកគាត់មើលកម្រិតរបស់ពួកគាត់មើល target ដែលគាត់ទៅប្រមូលពីហ្នឹងដើម្បីផ្ដល់ជា suggestion អីថែមទៀតព្រោះតើតើនឹងការប្រមូលជាក់ស្ដែងជាមួយនឹងការធ្វើ exercise វាខុសគ្នាបាទអូខេអរគុណច្រើនសម្រាប់ការ clarify អូខេអញ្ចឹងបាទនៅអាចថាពិភាក្សាមួយគ្រូដឹកនាំបន្ថែមបាទយើងសូមគ្រូដឹកនាំអាចជួយបន្ថែមទៅលើចំណុចហ្នឹងទៅយើងអាចតែជាមិនអាចមានការប្រជុំរួមណាដោះស្រាយបញ្ហាទាំងអស់ទេអញ្ចឹងមានយើង access ទៅខាងគ្រូដឹកនាំបាទរៀងៗខ្លួនដើម្បីយើងអាចយកបញ្ហាហ្នឹងដើម្បីយើងអាចដោះស្រាយចំពេលណាបាទតាន់ពេលបាទអញ្ចឹងដោយសារយើងចំណាយប្រជុំច្រើនក៏យើងខាតពេលច្រើនដែរយើងដោយសារការងារច្រើនហើយយើងប្រជុំបន្តអូខេលោកគ្រូនេត្រាមានអីលើកដៃហ៎ខ្ញុំថាចប់ឥឡូវមានសំណួរអាចបានមកសំណួរទៀតបាទកុំឲ្យបាទអរគុណគ្រូសុំមួយសំណួរចុងក្រោយជាការពិតទៅតកតងមួយPracticumរបស់យើងនឹងចប់នៅ23 July ហើយមែនតើទៅយើងនឹងមាន mock defense នៅ August ខែ8អញ្ចឹងតាមពិតទៅអំឡុងពេលដែលយើងធ្វើ Practicum ហ្នឹងក៏ជាពេលវេលាដែលយើងប្រមូលទិន្នន័យយើងទៅចុះអីប្រមូលទិន្នន័យយើងធ្វើការ analyze data អីផ្សេងៗហើយអញ្ចឹងខ្ញុំបារម្ភថាយើងមានរយៈពេល1ខែជាងហើយយើងត្រូវធ្វើ Practicum ផងមានអីផងអញ្ចឹងខ្ញុំគិតថាពិបាកអញ្ចឹងខ្ញុំខ្លាចអញ្ចឹងខ្ញុំសុំជាតើយើងសុំជាផែនការយុទ្ធសាស្ត្រឬក៏អាចនិយាយថា magic tool ឬក៏ strategy ណាដែលយើងអាចថាជា strategy ដែលយើងអាច walk ទៅអាចវាមានលក្ខណៈភាសាជាជាងយើងអត់បានដឹងអីសោះអរគុណគ្រូអូខេអរគុណចិននៅខ្ញុំនឹងចូលរួមឡើងបន្តិចហើយប្រហែលជាអាចនឹង instructor យើងអាចថាលោកគ្រូលីហុលឬក៏លោកគ្រូផ្សេងៗមានអីចូលរួមអាចចូលរួមបានខ្លីៗបាទអញ្ចឹងអ្វីដែលសំខាន់បំផុតតទៅនៅចំណុចនេះបានន័យថាលោកគ្រូត្រូវតែបានថា make time យើងត្រូវតែ make time ហើយអ្វីសំខាន់បំផុតបានន័យថាយើងដោយសារពេលវេលាយើងខ្លីហើយបើយើងនៅតែរុញរាលើចំណុចហ្នឹងហើយយើងអត់ព្រមចាប់ផ្ដើមធ្វើវាហើយយើងសុខចិត្តស្នើសុំពេលពជាយើងនឹងមាន question ជាច្រើនដែលគេសួរណាដូចជាឆ្នាំទៅយើងមាន3សំណួរពីខាង NAE ដែលសួរតកតងនឹងហេតុអីក៏មានអ្នកពជាមានអ្នកអីហូហែអញ្ចឹងវានឹងប៉ះពាល់ដល់ខាងនឹងដែរនឹងទី1បាទប៉ុន្តែនៅក្នុងដំណាក់កាលនេះអ្វីដែលជា magic tool សម្រាប់លោកគ្រូត្រូវតែធ្វើត្រូវតែមាន time management និង prioritize task ហ្នឹងដែលត្រូវធ្វើមួយណាធ្វើក្រោយដើម្បីឲ្យយើង commit ទាន់ deadline ហើយឥឡូវនេះយើងអាចនិយាយបានថាយើងដូចជាយើងកាត់បន្ថយអា cost work បានថាយើងយក cost work មកធ្វើទៅលើការងារ practicum អញ្ចឹង
អ្វីដែលលោកគ្រូនៅសល់សេះសល់មិនថាដូចវាមិនខុសពីពេលលោកគ្រូរៀនទេនៅរៀនលោកគ្រូប្រើចំណាយពេលថ្ងៃពេលព្រឹកពេលថ្ងៃដើម្បីរៀនពេលយប់ឡើងលោកគ្រូត្រូវចំណាយពេលដើម្បីធ្វើ homework assignment ផ្សេងៗដូចគ្នាអញ្ចឹងណាអញ្ចឹងពេលនេះដូចគ្នាមិនថាលោកគ្រូយើងប្រើ Practicum មិនថាក្នុងធ្វើម៉េចលោកគ្រូត្រូវតែប្រើពេលវេលាដែលយើងបែងចែកក្នុង schedule ហ្នឹងឲ្យច្បាស់លាស់មិនថាបើលោកគ្រូអាចបញ្ចប់ការងារ observe ការងារសរសេរ journal ហ្នឹងត្រឹមម៉ោង 5 យើងថាយ៉ាងយូរម៉ោង 5 គ្រូបញ្ចប់ក្នុងការងារថ្ងៃហ្នឹងអញ្ចឹងទុកពេលយប់ហ្នឹងគ្រូអាចទុកពេលហ្នឹងដើម្បីធ្វើសរសេរសារណាហ្នឹងអាចពេលយប់និងពេលសារអាទិត្យហ្នឹងគ្រូធ្វើបានបបោអាហ្នឹងជាផ្នែកមួយលោកគ្រូឲ្យគិតអញ្ចឹងថាលោកគ្រូត្រូវតែ list down ហើយ check មើលតើយើងនៅមានពេលអត់មានពេលយើងត្រូវ make time បែបម៉េចឬក៏ចង់ខ្ចីម៉ោងអាចខ្ចីម៉ោងអញ្ចឹងក៏បានយក5ម៉ោងមួយខ្ញុំទៅនិយាយលេងណាបាទអញ្ចឹងអត់បានទេឡើយនេះមិនថាយើងត្រូវតែ make time ហើយត្រូវតែព្យាយាម make time ហើយត្រូវតែ prioritize ហ្នឹងអញ្ចឹងការងារនេះថែមតែក៏យើងមើលទៅទម្រង់នៃ scope ម៉ោងពេលហ្នឹងគឺយើងយកម៉ោងពេលនៅរៀនហ្នឹងយើងដាក់បញ្ចូលទៅវាដូចជាអត់មានអីច្រើនទេតែអត់មានអីដែលផលលំបាកសម្រាប់លោកគ្រូហ្នឹងបាទហ្នឹងសម្រាប់ឲ្យខ្ញុំមើលឃើញណាបាទអរគុណហើយ instructor ផ្សេងអាចមានអីបន្ថែមទេបាទអាចលោកគ្រូលីហូឬក៏បាទអ្នកផ្សេងទៀតដូចស្ងាត់អត់មានចូលរួមបាទលោកគ្រូខ្ញុំសាក់មិនដែរចង់សួរអីតោះសួរសិនអត់អីលោកគ្រូចង់តបលោកគ្រូដុកទ័រសុមារាហ្នឹងហើយការពិតទៅពេលសៅរ៍អាទិត្យគឺជាពេលមួយដែលយើងអាចធ្វើបានហើយតែខ្ញុំគិតប៉ុន្តែសម្រាប់អ្នកខ្លះប្រហែលជាគាត់ត្រូវមានសល់មួយមុខពីរមុខសម្រាប់សាលាផ្សេងអញ្ចឹងអ្នកខ្លះទីហោអញ្ចឹងក៏វាពិបាកដែរតែសម្រាប់ខ្ញុំថាអូខេអត់អីទេទោះបីខ្ញុំនៅសល់មួយមុខខ្ញុំសល់មួយមុខពីរមុខនៅ MA ផ្សេងក៏ដោយប៉ុន្តែខ្ញុំអាចធ្វើបានបញ្ហាទេការពិតទៅអ្នកដែលនៅសល់មុខវិជ្ជាខាងក្រៅហ្នឹងខុសច្បាប់ហើយតាមពិតត្រូវបណៃចឹងអត់ត្រូវយកអាការងារនឹងយកមក complain ក្នុងនេះទេណាបាទត្រូវទេដុកទ័របាទយើងនិយាយគេហៅទៅរៀនខ្ញុំបកាច់ខ្ញុំបាទយើងចរចាគ្នាមុនលេងពីដំបូងឯងចូលហាត់លេខាទៀតចឹងអានេះជាហេតុផលផ្សេងមកយើងអត់នេះទេបើថាមកយកនឹងមកដាក់នឹងយើងត្រូវផាកវិន័យត្រូវបង់លុយវិន័យលុយអាហារូបករណ៍វិញណាអរគុណបាទយើងលីហុលបាទអញ្ជើញបាទណាឆ្លើយតបទៅសំណួរនេត្រាពិតនិយាយឲ្យខ្លីវាអត់មានវិធីអីងាយស្រួលនៅក្នុងការធ្វើ research ទេបើទោះបីខ្ញុំមិនតាន់មាន experience នេះច្រើនទេតាម5-6ឆ្នាំទេតែទោះបីខ្ញុំធ្លាប់ជួបអ្នកដែលគេមាន experience ច្រើន research ក៏វានៅតែរឿងមួយដែលពិបាកអញ្ចឹងអញ្ចឹងបើហៅពី magic strategy ហ្នឹងខ្ញុំអត់ដឹងថាឲ្យយ៉ាងម៉េចកើតទេណាតែយើងត្រូវយល់ពីមកតាក្នុងបរិបទនេះតើយើងត្រូវបត់បែន research របស់យើងយ៉ាងម៉េចគ្នាយើង concern រឿង practicum តែជាបទពិសោធន៍ឆ្នាំហ្នឹងយើងបទូបថយច្រើនហើយឆ្នាំមុនយើងធ្វើ pedagogical booklet អាហ្នឹងជារឿងមួយដែលពិបាកខ្លាំងអញ្ចឹងហើយគាត់ចំណាយពេលច្រើនធ្វើលើរឿងហ្នឹងតែឆ្នាំនេះយើងដូរពី pedagogical booklet យើងគ្រាន់តែសេ two article ខ្លីៗដែលខ្ញុំដាក់នៅក្នុងក្រុមយើងអាចគ្រាន់តែចំណាយពេល 2-3 ម៉ោងយើងអាចសរសេរបានដែរប្រសិនបើយើងបកកែនៅក្នុងការសរសេរយើងធ្លាប់អានច្រើនយើងមានគំនិតច្រើននៅក្នុងការសរសេរចឹងវាដូចជាមិនជាពិបាកខ្លាំងទេហើយចឹងម៉ោងនៅក្នុងការសរសេរនោះយើងឲ្យច្រើនមែនតើចឹងបើយើងចំណាយពេលតែសប្តាហ៍ទី1ឬក៏សប្តាហ៍ទី2ធ្វើរឿងហ្នឹងអស់យើងអាចយកពេលហ្នឹងមកធ្វើដល់លើរឿង thesis របស់យើងបានហើយមួយទៀតរៀងរាល់សប្តាហ៍គឺវាជាពេលវាជាម៉ោងមួយដែលយើងជួបជាមួយនឹង supervisor របស់យើងរបៀបអាស្រ័យលើ supervisor មួយដូចបងបានគាត់លើកឡើងអញ្ចឹងខ្ញុំអត់ហ៊ានថាម៉េចទេតែយើងនឹងរកវិធីមួយដែលគ្នាយើងក៏ស្រួល supervisor ក៏ស្រួលហើយយើងអាចទៅដល់គោលដៅរួមបានណាតែដូចសម្រាប់ខ្ញុំគឺខ្ញុំនឹងព្យាយាមជួបឲ្យបានរាល់សប្តាហ៍ check ពី progress របស់គាត់ប្រាប់ពីរឿងដែលត្រូវធ្វើបន្តទៀតអីចឹងទៅអាហ្នឹងជាអីដែលខ្ញុំ plan ជួយគ្នាយើងកំឡុងពេលហ្នឹងដែរហើយខែ8យើងមក defend ចឹងយើងត្រូវតែរួចរាល់សម្រាប់ពេលហ្នឹងដែលខ្ញុំនិយាយថារួចរាល់គឺជា preliminary finding ការរកឃើញបឋមណាមានន័យថាយើងត្រូវប្រមូលទិន្នន័យឲ្យហើយយើងត្រូវវិភាគទិន្នន័យឲ្យបានខ្លះណាទោះបីមិនបាន full complete មាន discussion មានអីសរុបចុងក្រោយជារួមមាន recommendation មានអីក៏ប៉ុន្តែវាជាលទ្ធផលដែលយើងរកឃើញជាបឋមណាជួនកាលលទ្ធផល preliminary finding ហ្នឹងយកតែ note ដែលយើងទៅ interview មកហ្នឹងក៏ទៅ say បានដែរនេះជាបទពិសោធន៍ដែលខ្ញុំធ្វើ research កន្លងមកដែលយើងបានលុយពីគេតមកគេឲ្យយើងធ្វើ present តាម step by step ចឹងណាអញ្ចឹងយកតែ note ដែលយើងមានហ្នឹងក៏យើងអាច get a big picture នៃព័ត៌មានដែលយើងប្រមូលបានពី target របស់យើងបានដែរអញ្ចឹងក្នុង mock defense គឺ at least យើងមានប្រព័ន្ធហ្នឹងណាតែបើសិនជាយើងរួចបានច្រើនជាងហ្នឹងអាហ្នឹងខែ8
ខែ9ខែ10នៃ sometime ក្នុងខែ11ទៀតនៅក្នុងការ complete វាអញ្ចឹងដូចជាច្រើនដែរហើយតេតទៅនឹង schedule សម្រាប់យើងចូលធ្វើការក៏យើងអត់តាន់ clear ដែរក៏ប៉ុន្តែខ្ញុំគិតថាមិនមែនខែ10ឬក៏ខែ11ទេព្រោះ academic schedule ឆ្នាំ2021នេះគឺវាដូរច្រើនអញ្ចឹងacademy year ឆ្នាំក្រោយហ្នឹងអាចនឹងឥឡូវទៅឆមេទី1ហ្នឹងអញ្ចឹងពេលក៏វាត្រូវលើកទៀតដែរអញ្ចឹងយើងដូចជាមិនជាបញ្ហាខ្លាំងទេបើដូចនិស្សិតឆ្នាំមុនគាត់ត្រូវចុះអ្នកខ្លះចុះតាំងពីខែ9ណាអញ្ចឹងបងនេះដូចជាហ្នឹងហើយទៅពេលអញ្ចឹងគាត់ត្រូវប៉ះពាល់ពេលគាត់ចេញធ្វើការហ្នឹងវាមានការងារនេះមានការងារធ្វើឲ្យគាត់ពិបាកក្នុងការផ្ដោតលើរឿងការសរសេរ thesis ដែរតែគ្នាយើងដូចជាមិនអញ្ចឹងទេអញ្ចឹងយើងអាចនឹងមានពេលវេលាច្រើននៅក្នុងការ focus លើរឿង thesis របស់យើងរៀនដងបន្តិចកុំហៅផ្លូវស្រួលពេកវាអត់មានអីដែលស្រួលហើយក៏វាអត់មានរឿងអីធ្វើមួយយប់ពីរយប់ហើយដែលវាត្រូវការពេលវេលាបន្តិចម្ដងហើយគ្នាយើងមកទល់ពេលនេះខ្ញុំឃើញថាគ្នាយើងអភិវឌ្ឍបានច្រើនហើយអញ្ចឹងយកចំណុចហ្នឹងជាការលើកទឹកចិត្តខ្លួនឯងហើយព្យាយាមប្រឹងបន្តទៀតខ្ញុំជឿថាគ្នាយើងនឹងធ្វើការងារនឹងបានល្អហើយបានជោគជ័យទាំងអស់គ្នាបាទអរគុណបងខ្ញុំមានប៉ុណ្ណឹងបាទអរគុណច្រើនប្រហែលជាអត់អាចមានពេលសម្រាប់ instructor យើងផ្សេងនេះទេប្រហែលជាអាចនឹងជួយលើកទឹកចិត្ត motivate ឲ្យបន្ថែមបាទប៉ុន្តែគាត់ថាលើកទឹកចិត្តលោកគ្រូដែរបាទកុំរងចាំតមាន motivation ពីខាងក្រៅទៅរក motivation ខាងក្នុងសម្រាប់យើងណាបាទហើយនៅម៉ោងពេលដែលយើងបានដឹងហើយពេលដែលយើងសម្ភាសហ្នឹងក៏មានអ្នកខ្លះអន់ចិត្តជាមួយនឹងមជ្ឈមណ្ឌលហេតុអីក៏មិនយកខ្ញុំបាទអ្នកដែលយកហ្នឹងសូមអ្នកដែលអះអាងថាខ្ញុំអាចធ្វើបានណាឥឡូវយើងជួបឲ្យយើងសាកសីរកសម្រាប់ជំនាន់ក្រោយទៀតណាយើងត្រូវប្រឹងបន្តទៀតបាទបានថារាល់បញ្ហាដែលមិនធ្វើឲ្យយើងស្លាប់វានឹងធ្វើឲ្យយើងខ្លាំងអញ្ចឹងបាទដូចគ្នាបានថាបញ្ហានេះបើលោកគ្រូអាចជំនះបានលោកគ្រូឆ្លងកាត់បាននៅពេលថ្ងៃក្រោយលោកគ្រូនឹងមានមោទនភាពនិយាយប្រាប់គេថាអូគ្រូណាធ្វើបាននេះណាបាទមួយឆ្នាំរៀនในបែបផ្សេងហើយគេអញ្ចឹងខ្លីបាទខ្ញុំជូនប៉ុណ្ណឹងចុះបាទថារាល់បញ្ហាដែលមិនធ្វើឲ្យយើងស្លាប់គឺនឹងធ្វើឲ្យយើងខ្លាំងជាងមុនអញ្ចឹងប្រឹងបាទជំនះវាឲ្យបានបាទអត់ធ្មត់អីយើងធ្វើបាន course work អីយើងពិបាកហូរហែដល់ពេលដំណាក់កាលយើងដក course work ចេញហើយដូចជាយើងដដែលឯការងារនេះវាមិនខុសពីអ្វីដែលគ្រូចាប់ដើមរៀននេះខ្ញុំ conclude ខ្លីប៉ុណ្ណឹងហើយជូនពរណាបាទក្នុងការសម្រេចការងារទាំងអស់នេះហើយក៏អរគុណច្រើនសម្រាប់ការចូលរួមព្រឹកនេះដោយសារយើងមានពេលវេលាច្រើនក្នុងការឆ្លើយសំណួរទាំងអស់បាទហើយយើងក៏មិនចង់ឲ្យមានការទម្លាប់ប្រជុំខុសពី agenda ច្រើនដែរបាទឥឡូវយើងយឺតកន្លះម៉ោងហើយក៏សូមអធិស្ឋានអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការចូលរួមហើយយើងនឹងមានបានលើកចិត្តឲ្យមានការជួបជុំជាមួយនឹង supervisor តាមក្រុមតូចរៀងៗខ្លួនហើយមានបញ្ហាយើងអាចនឹង assess មកបានបាទអាច assess មកខាងខ្ញុំផ្ទាល់ក៏បាន assess ទៅខាង stand ក៏បានបាទឬក៏ទៅអ្នកដែលពាក់ព័ន្ធច្រើនទៀតណាអូខេ Whether stand here stand maybe he gone អូខេអញ្ចឹងអរគុណច្រើនលោកគ្រូសម្រាប់នៅថ្ងៃនេះសម្រាប់ការចូលរួមពីខាងNGPRC ក៏ដូចជាខាងលោកគ្រូបាទសម្រាប់ការចូលរួមបាទហើយនៅតែបន្តតំណែងពេលមានបញ្ហាកើតឡើងបាទសូមឲ្យខាងយើងបានដឹងបាទកុំនៅស្ងៀមហើយអាងថាលោកគ្រូប្រាប់ថាឲ្យខ្ញុំតស៊ូទៀតហើយពេលមានបញ្ហាមាត់អត់បញ្ហាហ្នឹងអញ្ចឹងបាទពេលមានអីដែលនេះយើងអាចលើកជា concern នៃហៅហែមកដើម្បីយើងអាចពិភាក្សាយើងដោះស្រាយតនពេលវេលាណាបាទអរគុណច្រើនសម្រាប់ការចូលរួមប្រជុំនៅព្រឹកនេះមួយព្រឹកពេញបាទជូនពរញ៉ាំអាហារថ្ងៃត្រង់ឆ្ងាញ់ទាំងអស់គ្នាបាទហើយសុខភាពល្អជៀសផុតពី COVID បាទរវល់តែកុំភ្លេចថែរក្សាសុខភាពផងណាបាទអរគុណបាទអរគុណច្រើនលោកដូចគ្នាលោកបាទអរគុណអរគុណលោកគ្រូជំរាបលាបាទជំរាបលាបាទអរគុណបាទ